សូមក្រាបថ្វាយបង្គំគុណចាស់ដែលចូលរួមមើលម្ដងបងញោមប្រុសស្រីគ្រប់គ្នាដែលចូលរួមស្ដាប់ព្រះត្រីនេះមកភាពមានគំនិតយោបល់ការបញ្យលណែនាំក៏ដូចជាការប្រឹក្សាតាមបណ្ដាញអនឡាញនៅក្នុងពេលរាត្រីនេះមួយចំនួនឆ្លើយតបចំពោះញោមដែលជាអ្នកស្គាល់គ្នាហើយមានការព្រួយបារម្ភចំពោះរឿងទឹករឿងដីក្នុងនាមជាខ្មែរទាំងអស់គ្នាជាដំបូងនេះស្មាសូមធ្វើការប្រាប់អំពីបបហេតុនៃការឡាយរបស់ញោមបានយល់ដើម្បីធ្វើការបញ្យលស្រួលស្ដាប់គ្នាហើយករណីឡាយទៅកាន់លោក Facebook វាគាំងវាអីអ៊ីនធឺណិតទៅល្អយ៉ាងណាជាស្រ័យមានញោមច្រើនគ្នាណាដែលគាត់ស្គាល់គ្នាជាមួយនឹងអាត្មាហ្នឹងគាត់ព្រួយបារម្ភដេកមិនលក់បក់មិនហើយចំពោះរឿងទឹករឿងដីរឿងធ្លីរឿងទលដែនរឿង CLV រឿងតំបន់ត្រីកោណអភិវឌ្ឍន៍ពី1ទៅ1ពី1ទៅ1ចេះចប់ហើយប្រសិនបើយើងសួរជាសំណួរណាថាការព្រួយបារម្ភអំពីរឿងហ្នឹងតើខុសដែរទេមានមតិសាធារណជនមួយចំនួនបានដេញដោលគ្នាលើកឡើងថាដែលហៅថាកលាញ់ជាតិនឹងតម្រូវឲ្យមានលក្ខខណ្ឌយ៉ាងណាចាំបាច់តើចេះដឹងដែរទេខ្លះថាតើតើចេះតើតើចោះខ្លះថាអត់ទេចេះមិនចេះក៏ដោយនរណាក៏ដោយក៏ឆ្លាញ់បានដែរនៅត្រង់កន្លែងនេះអាត្មាផ្ដាល់ជាគំនិតថារឿងការស្នេហាជាតិឆ្លាញ់ទឹកឆ្លាញ់ដីព្រួយបារម្ភរឿងជាតិនរណាក៏មានសិទ្ធិធ្វើវាដែរហើយការឆ្លាញ់ជាតិមានទឹកភូមិវាអត់កំណត់ថានរណាត្រូវចេះត្រឹមណាទេប៉ុន្តែគួរឲ្យធ្វើដល់លក្ខខណ្ឌមួយថានៅពេលនេះយើងអត់យល់អីយើងមានតែចិត្តមានតែវាដងពីពវៀនទីពូតាំងប៉ុន្តែយើងមិនដឹងមិនយល់ការអីសោះដូច្នេះការចូលរួមរបស់យើងទៅក្រែងលោវាមិនបានផ្លាយទៅជាអំពើជួយជាតិយល់ទេរឿងស្រឡាញ់ជាតិបរមទឹកបរមដីនោះមានលក្ខខណ្ឌទេអត់ដែលរឿងចាស់ក្មេងលោកសងក៏សក់ក៏ហោះកាន់ការងារជាតិនត្រីរាជការឬក៏ប្រឆាំងឬក៏ស្របអីទេដែលហើយទៅសំបីតាសាសដតីដែលគេស្រឡាញ់ខ្មែរនៅខ្មែរចង់កាត់ជាខ្មែរនោះទទួលបានសញ្ជាតិជាខ្មែរឬមិនទាន់ទទួលបានក៏ដោយក៏ពួកគាត់អាចស្រឡាញ់ទឹកដីខ្មែរបានដែរអត់មានលក្ខខណ្ឌ55ទេប៉ុន្តែដូចនិយាយដដែលដដែលយ៉ាងថានៅពេលដែលយើងខ្វះការយល់ដឹងសំដៅសុខថាការជួរការចូលរួមរបស់យើងណាតើវាខ្លាយទៅជាអំពើស្រឡាញ់ជាតិដែរទេនេះហើយរឿងនេះត្រូវគិតនៅត្រង់ហ្នឹងបញ្ជាក់ដដែលថាគេមិនដែរហាមទេរឿងការស្រឡាញ់ទឹកដីនោះអ្នកខ្លះគាត់ទៅអន់ចិត្តនឹងពាក្យសម្ដីដែលគេថាឯងងងអញ្ចឹងស្រឡាញ់ជាតិអញ្ចឹងគាត់ស្ដាប់មិនទាន់ណាគាត់អង្គុយតូចចិត្តថាឯងក្មេងស្ទាវក៏ស្រឡាញ់ជាតិបានដែរខ្ញុំអ្នកផឹកក៏ស្រឡាញ់បានខ្ញុំមិនបានចូលសាលាក៏ស្រឡាញ់បានហើយគាត់ស្ដីបន្ទុកដាក់គ្នាទៅមកគាត់ថាជាតិអន្តរជាតិរដ្ឋមន្ត្រីអ្នករៀនសូត្រក៏មានមិនដេកសាពរដ្ឋល្ងងផងវាទៅជាវិញឆ្ងាយណាឥឡូវអាត្មាផ្ដាល់ជាគំនិតចេះថាអ្នកណាក៏ស្រឡាញ់ទឹកស្រឡាញ់ដីបានដែរប៉ុន្តែបញ្ហាមួយដែលយើងគ្រប់គ្នាត្រូវតែអើពើនៅត្រង់ថាដល់ពេលដែលយើងអត់យល់អីយើងមិនដឹងរយៈមិនដឹងជ្រៅអីសូម្បីតែការចូលរួមរបស់យើងទៅនោះតើវាខ្លាចជាអំពើស្រឡាញ់ជាតិដែរទេនេះបញ្ហានៅត្រង់ហ្នឹងតើអត់មានដាក់លក្ខខណ្ឌថាវ័យក្មេងចាស់ចូលសាលាឬមិនចូលសាលាសាសយើងឬក៏សាសគេទេបញ្ហានៅត្រង់ថាតើចូលរួមទៅនឹងខ្លាយជាអំពើស្រឡាញ់ជាតិដែរអត់នេះរឿងនេះគួរគិតនៅនឹងតែយកចាស់ណាឥឡូវស្មើចូលរឿងហ្នឹងសិនណាមិនទាន់ចូលធានបត់ឧទាហរណ៍ស្រឡាញ់ជាតិអូយស្រឡាញ់អស់ពីពវៀនបតាំងសង្ឃថាងាប់ថ្ងៃហ្នឹងដើម្បីរសាដីមហិច្ឆតាដីមជ្ឈហានរបស់ខ្មែរក៏ព្រមដែរប៉ុណ្ណឹងមិនដែរល្មមនៅចាប់ចាប់ប៉ុណ្ណឹងទទួលយកបានដែរតែបានហើយប៉ុន្តែថាតើមិនយល់អីសោះណានៅឧទាហរណ៍សម្រាប់អ្នកយល់ទេអត់យល់កាយសោះចូលរួមទៅកើតបន្ទុកចូលរួមទៅកើតតំនឹងចូលរួមទៅនាំតែខូចប្រយោជន៍ចូលរួមទៅខ្លាចជាកូនចិញ្ចឹមរបស់បរទេសក្នុងការផ្លាញ់ជាតិតើវាជាបញ្ហាអីទេយើងដេកអាងតែម្យ៉ាងថាខ្ញុំផ្លាញ់ជាតិខ្ញុំផ្លាញ់ជាតិខ្ញុំផ្លាញ់ជាតិហើយវាផ្លាញ់ជាតិមិនមែនប៉ុន្តែឯងខ្លាចជាកដាប់ជូតមាត់របស់គេបាត់ហ្នឹងឧទាហរណ៍ថាបើបរទេសគេមានចេតនាក្នុងការផ្លាញ់ជាតិថាបើយកឯងជាកម្លាំង
ដល់ពេលយើងសួរថាអំពើរបស់យើងដែលឆ្លើយតបចំពោះជាតិបំផ្លាញជាតិរបស់នេះហើយថាបើយើងមិនអើពើត្រង់កន្លែងហ្នឹងទេដេកតែតែពីថាសត្វអញ្ជាតឡាញ់ជាតិត្រូវទេតឡាញ់ជាតិយ៉ាងម៉េចបើមិនរើផលប្រជាបរទេសបែបហ្នឹងទាន់ទៅហ្នឹងដូច្នេះបានជាយើងងាកមកនិយាយរឿងលក្ខខណ្ឌថាតឡាញ់នោះវាមិនខុសទេអ្នកណាក៏មានសិទ្ធិតឡាញ់បានដែរតែគេតម្រូវឲ្យមានការយល់ដឹងហើយការយល់ដឹងនោះវាមិនមែនលក្ខខណ្ឌនៅតែក្នុងសាលាទេសាលាវាគ្រាន់តែជាផ្នែកមួយទេប៉ុន្តែលក្ខខណ្ឌនៃការយល់ដឹងរឿងសង្គមរឿងជាតិវាមិនមែននៅតែក្នុងសាលាទេវាមិនមែនកំណត់ដោយថ្នាក់ដាច់ខាតទេប៉ុន្តែក៏ត្រូវតែមានលក្ខខណ្ឌនៃការយល់ដឹងដែរបើយើងមិនយល់អីសោះយើងចូលរួមទៅខ្លាចជាបន្ទុករបស់ជាតិហើយសួរថាអាត្មានិយាយនឹងធានទេចេតថាទេកន្លងមកធ្លាប់មានខ្មែរណាមួយខ្លាចជាបន្ទុករបស់ជាតិដែរថាមានកកក្តីមានកកក្តីណាញោមវាលែងតែញោមមិនសិក្សាប្រវត្តិសាស្ត្រឬមួយក៏ញោមនឹងជាមនុស្សដែលមិនអើពើហេតុផលចង់តែពីឈ្នះអើបើមិនសិក្សាប្រវត្តិសាស្ត្រឥឡូវអាត្មានិយាយស្ដាប់តែថាបើមានលក្ខខណ្ឌដែរខ្ញុំក៏ណាចង់តែឈ្នះមកអញចង់តែឈ្នះអញចង់និយាយចឹងអានឹងជុំនិយាយគ្នាញោមអ่ะឥឡូវយើងចូលវត្តសាសនានេះទៅខ្ញុំក៏ណាមិនជាអ្នកដឹងអីរឿងក្នុងគមាតែដឹងខ្លះណាហើយសុខសាន្តអស់គ្នាមើលចុះមកថាចេះតែនាំនិយាយឲ្យជឿអតីតកាលរបស់ខ្មែរខ្ញុំទៅវិញឆ្ងាយពេកត្រឹមតែសម័យបារាំងបានហើយញោមយើងគិតលេងលេងបែបប្រវត្តិសាស្ត្របែបទស្សនវិជ្ជាយើងគិតថាហេតុអីបានជាព្រះមហាក្សត្ររបស់ខ្មែរព្រះបាទនរោត្តមថាទាំងអស់ទៅថាព្រះបាទនរោត្តមអង្គបួនក្រោយក្រោយមកណាស៊ីសុវត្ថិមិនក៏ព្រះមហាក្សត្រខ្មែរព្រះអង្គបានសុំឲ្យប្រទេសបារាំងដែលមានអំណាចធំធេងចូលមកគ្រប់គ្រងខ្លួនចូលមកខ្លាយជាអាណាព្យាបាលរបស់ខ្លួនរហូតដល់ខ្លាយជាការដាក់អាណានិគមអាណាព្យាបាលវាខុសពីអាណានិគមអ្នកស្ដាប់តនេះបញ្ជាក់តិចសិនណាអាណាព្យាបាលវាខុសពីអាណានិគមបារាំងចូលមកក្នុងស្រុកខ្មែរយើងដំបូងមកក្នុងន័យថាជាអាណាព្យាបាលទេជាម៉ែជាឪជួយថាចាំចាំថាជួយជួយឆ្លាល់ចាំប្រើពេលចឹងទូស្ដាប់គេចូលមកភ្លាមគេវាយដើមយកទឹកដីដែលធ្លាប់តែបាត់បង់នោះយកមកកាន់កាប់ខ្លួនឯងជាស្ដាយបារាំងចូលមកភ្លាមសង្គ្រាមមួយណាសង្គ្រាមមួយសៀមសង្គ្រាមខាងបាត់ដំបងខាងទីមន្ត្រីខាងសៀមរៀបចូលមកភ្លាមសង្គ្រាមមួយសៀមហ្មងពួកសៀមវាប្រមចង់សាក់មួយបារាំងសាក់ទៅមានឈ្នះហើយណាពួកសៀមមកក៏ត្រូវកត្រាក់ដែរណាគ្រាន់បើជើងយើងគាត់មានគ្រាន់បើមួយបារាំងវិញកាលបារាំងនេះទំនើបណោះមួយសៀមនោះដូចថាមិនប្រកែប្រមាណទេបន្តែសម័យនោះមកពួកសៀមនោះសាក់កាមួយយួនចាក់ឆ្វេងចាក់ស្ដាប់ពាត់យើងទៅមកទៅមកយើងក៏ចាញ់ដែរទេបន្តែបើដិតកាលសៀមក៏ច្បាំងឈ្នះយើងដែរយើងមើលសបៃសម័យលងវែកសៀមធ្លាប់វាយបាយសម័យលងវែកពរិជារបស់យើងវាយវិញទៅដើរបានអត់ផ្លេចមែនអត់ប៉ុន្តែដោយសារគេបកកែរួមរួមគ្នាគេបកកែល្បិចកលគេចេះសហការគ្នាទៅឯងក៏ចាញ់ដៃគេតែសៀមមិនឈ្នះបារាំងឯណាបារាំងខ្លាំងជាងដល់ពេលអញ្ចឹងគ្រាន់តែបារាំងចូលមកភ្លាមសង្គ្រាមជាមួយសៀមបណ្ដោយហើយយើងយកផ្លាស់ឆ្ងល់ថាចូលបារាំងចូលមកភ្លាមមានសង្គ្រាមមួយយួនអត់អត់ទេយួនឆ្លាតថាឆ្លាតទៅសរសើរគេតាមរយៈស្ដែងគេដឹងថាបង្គំតែច្បាំងមួយបារាំងឈ្នះទេព្រមចាញ់ទៅមកឲ្យខាតអ្នកប្រមណប់មកព្រោះតែបារាំងចូលមកដល់ព្រ្លៀមតាមការស្នើសុំរបស់ព្រះមហាក្សត្រខ្មែរណាហើយខ្ញុំកុំច្រឡំណាប្រវត្តិសាស្ត្រមេងពេងនិយាយថាគេចូលមកឯងចុះយើងទៅវគេទេប្រាពីវទៅទ្រូស្ដាប់សម័យនោះគេចត់ម៉ាយញាសាទៅលោកលោកទេតែជាបងលោកប្រទេសពេលយុគគាត់មិនដឹងគាត់ខ្លាចពីខាងទៀតដឹងណាគេច្បាច់កករត់ថ្ងៃដល់ពេលយ៉ាងទៅមិនដឹងធ្វើម៉េចអញអើយមិនសតទេដល់ហ្នឹងអានឹងមកចូលរឿងមកចូលសម័យចូលទួរឿងនេះមិនសតទេគាត់ថាបើយើងនៅជាមួយព្រះអង្គអតិគមសរសេរតបធ្វើម៉េចទៅឲ្យបារាំងសុំឲ្យបារាំងមកទៅអញចាត់ដាច់ចោលហើយអញ្ចឹងយើងទៅហៅគេមកបារាំងគេមិនចង់មកផងណោះឯកសារខ្លះប្រាប់ថាបារាំងគេមិនចង់មកផងគេទៅជូនតែបេសកជនរបស់គេទេមកមើលសិនគួរមករឿងគួរមកមិនចេះមកណាវាឆ្ងាយនោះណាទីបំផុតបារាំងមកជាអាណាព្យាបាលមកដល់ច្បាំងមួយសៀមវាយសៀមបានប្រហែលឈ្នះ
យកទឹកដីមកវិញមកកាន់កាប់ខ្លួនឯងទេមកកាន់កាប់ខ្លួនឯងទេហើយយកកម្មជាក្រោមយកអីយកអីយកទឹកដីខាងបែកខាងកើតខាងស្រុកខាងថ្មៃហ្នឹងមកកាន់កាប់មិនត្រឹមតែប៉ុណ្្នឹងទេបារាំងយកទាំងឡាវផងយកទាំងអាណាមយូរទៅទៀតអញ្ចឹងឲ្យឌូអញ្ចឹងធ្លាក់ទៅដៃបារាំងដែរប៉ុន្តែក្នុងពេលហ្នឹងបារាំងអត់បានទៅបៀតបៀនលើប្រទេសថៃទៀតទេដោយសារថាចក្រភពអង់គ្លេសគេផ្សាយអំណាចមកក្នុងតំបន់ហ្នឹងដែរអញ្ចឹងទុកថៃហ្នឹងជាព្រំប្រទល់ទៅចរចាគ្នាទៅវត្តសាសបញ្ជាក់ថាគេចូលមកនោះព្រោះយើងសុំគេព្រះអង្គសោយយុទ្ធសាសសោយពេកមេដេកងាប់ណាយើងគួររៀនសូត្រទៅនឹងហ្នឹងណាបើយើងគួយតែខ្លាចហើយយើងងាប់បាត់ហើយបើព្រះអង្គគួយតែខ្លាចវិញខ្លាចដូចទៅយើងឥឡូវនេះយួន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 អារឿងខ្លាចវាខ្លាចតែប៉ុន្តែខ្លាចរហូតដល់ដេកងាប់អញ្ចឹងអត់រកវិធីសាសហើយយើងបាត់ដីបាត់ហើយប៉ុន្តែព្រះអង្គអត់នេះណាដេករកនឹងវិធីដេកដេកទៅថាបើនឹកឃើញវិធីហៅគេមកញោមហេតុអីបានត្រូវរំលឹករឿងនឹងទៅអីព្រោះគោលបំណងរបស់ព្រះមហាក្សត្រហ្នឹងព្រះអង្គគិតឃើញថាបើគេមកទៅគេនៅពីលើយើងទៅអាធំនៅពីលើយើងប៉ុន្តែធំពីនៅស្រុកឆ្ងាយវាមកមកតែទាហានមកតែរាជការវាមកតែកំភ្លើងអាវុធវាមានយកពលរដ្ឋណាមកនៅថ្ងៃក្រោយទៅយើងនៅក្រោមវាក៏ដោយទ្រាំលៀបគ្រោះលៀបថ្មទៅជាជាងឲ្យអាពីអ្នកទៀតនៅក្បែរខាងវាហែកដែរយុទ្ធសាស្ត្រណាលោកអូនគិតមើលលោកអូនដែលចង់ស្ដាប់កណាលោកអូនគិតមើលអាពីក្បែរយើងនោះវាមានពលរដ្ឋចិត្តយើងវាមិនមកយកទៅទឹកដីយើងកណាវាដាក់ពលរដ្ឋមកនៅទៀតអញ្ចឹងវាហានិភ័យបំផុតណាយូយូទៅគេលោកបាត់ត្មងតែបើមហាអំណាចនៅទីឆ្ងាយអាចមកទៅកងទ័ពមកទៅយោធាមកទៅរាជការរបស់គេនោះហើយទស្សនវិស័យរបស់ព្រះមហាក្សត្រមើលឃើញថាធម្មតាពួកមហាអំណាចទាំងឡាយដែលនៅក្នុងទីឆ្ងាយវាដែរនៅបានយូរទេវាគង់តែមានថ្ងៃណាមួយវាសារកទេលទៅវិញគិតអញ្ចឹងហើយក្នុងចន្លោះនោះយើងខំបង្កើតកូននោះនិយាយប្រកដាក់ខំបង្កើតកូននោះខំនៅមួយគ្នាទៅបានកូនបន្តវេននោះបានដាច់ពូជដែររៀនសូត្រមួយបរាំងខ្លះទៅបរាំងមួយទំនើបនោះប៉ុន្តែត្រូវដឹងណាញោមហើយញោមតាំងជាសំណួរសួរណាឯងយើងសិក្សាជាទស្សនៈបើអញជាជនម្នាក់កើតនៅក្នុងសម័យនោះសម័យដែលព្រះមហាក្សត្រប្រងខ្សោយហើយហៅបរាំងមកក្រោមទស្សនៈថាឲ្យគេជួយគុំក្រងខ្លួនរសារខ្លួនកុំឲ្យដាច់ពូជដោយចិញ្ចឹមចិត្តចិញ្ចឹមផ្លើមថាថ្ងៃក្រោយគេនឹងទៅវិញថ្ងៃក្រោយអញនឹងមានទឹកដីនៅទៀតកូនចៅអញកើតមកទៀតមន្ត្រីអញកើតមកទៀតក្នុងចន្លោះដែលអញរស់នៅមានដេកស៊ីទេអញកសាងស្រុកឆ្លៀតឱកាសបកើតកូនបកើតចៅចិញ្ចឹមកម្លាំងសួរខ្លួនឯងទៅបើយើងជាពលរដ្ឋម្នាក់ដែលកើតនៅក្នុងពេលនោះវាលើកតំណឹងចូលអីណាតែបើដឹងតំណឹងដែរមានអារម្មណ៍ដោយព្រះមហាក្សត្រដែរតើខ្លួនគួរធ្វើខ្លួនយ៉ាងម៉េចខ្លួនឯងគួរធ្វើខ្លួនយ៉ាងម៉េចអញជាពលរដ្ឋមួយកើតក្នុងសម័យនោះស្ថានភាពស្រុកកាពតគឺបែបនោះមិនមែនកើតមកអង្គុយកទុកកទេញតធាក់ជើងមិនគួរណាខ្ញុំកើតយ៉ាងទេអានឹងកូនយល់ការបានធ្វើម៉េចអើវាបាច់កូនក៏បាត់ហើយរបៀបពលរដ្ឋខ្លះថ្ងៃហ្នឹងបើស្មាធ្វើរដ្ឋថាបាត់វាបាច់កូនក៏បាត់ហើយមែនទេចុះទៅបាភុញហ្មងវាកើតមកវាអត់ទទួលភាពយកស្ដាយមកវាទេកើតមកតធាក់ជើងជេរយ៉ាងទៅហ្មងដឹកនាំតែយ៉ាងដឹកនាំតែយ៉ាងប្រទេសគេដល់ណាដល់ណាយើងមើលសៀមមើលជួនគេក្បែរយើងផងមើលប្រទេសសិង្ហបុរីគេទូចតែមួយមើលតៃវ៉ាន់គេទូចតែមួយមើលជប៉ុនគេត្រូវក្របបែក2គ្រាប់មើលកូរ៉េហាងត្បូង30ឆ្នាំ40ឆ្នាំសោះមើលនេះមើលនោះអានោះក៏ឋានភាពផ្ទះគេអាងាប់អាងាប់នឹងល្ងងអានោះខ្មែរមានជេរយោមឯងចង់និយាយថាបើមានកូនបែបនោះខ្មែរជេរយោអាងាប់ឯងទៅយកស្ថានភាពផ្ទះរបស់គេនោះមកដាក់ស្ថានភាពផ្ទះឯងវាដូចគ្នាពីណាឯងនេះកើតកូនអញក្នុងស្ថានភាពផ្ទះអញមិនមែនកើតក្នុងស្ថានភាពនោះទេឧទាហរណ៍តួយ៉ាងអាត្មាលើកដូចថៃទៅចោះដែលគេមានបានគេរឹងមាំប៉ុណ្ណឹងស្រុកគេមិនដែលមានសង្គ្រាម100ឆ្នាំទៅហើយយ៉ាងតិចទៅមើលវត្តសាថៃមិនថាគ្រប់គ្រងបែបព្រះមហាក្សត្រមិនថាដូរព្រះមហាក្សត្រមិនថាឡើងចោះមានរឿងឆ្លោះគ្នាដូចតែយើងឡើងចោះឡើងចោះនេះថ្មីថ្មីដូរទៀតទៅមកទៅមកប៉ុន្តែត្រូវទទួលស្គាល់ថាថៃមិនដែលមានសង្គ្រាមសម្លាប់គ្នា100ឆ្នាំទៅហើយយ៉ាងតិចបំផុតហើយយើងឥឡូវសួរយើងវិញតាំងពីប្របាទនរោត្តមសីហនុមក1953មកដល់ឥឡូវសង្គ្រាមអាដងអី
មិនដល់10ឆ្នាំទេសង្គ្រាមម្ដងមិនដល់10ឆ្នាំទេសង្គ្រាមម្ដងបើរាប់ថយក្រោយតាំងពីសម័យដូនតាមកអង្គុយទៅសេសង្គ្រាមម៉ាដោអង្គុយគ្រីនៅក៏ម៉ាដោចិត100ដងឯងដល់1000ឆ្នាំសង្គ្រាមចិត200ដងខ្ញុំសម័យមើលពោធិ៍ថាផ្ទះមួយរយៈពេល1000ឆ្នាំផ្ទះហ្នឹងភូមិហ្នឹងត្រូវបានដុត200ដងកសាងយ៉ាងម៉េចអានោះក៏ជាមូលហេតុមួយដែលយើងត្រូវទទួលស្គាល់ការប្រថុយយើងទៅដូចថៃពីកាលហើយឯងកើតមកប្រាច់មកចេញពីពោះម៉ែមកឯងកើតចំសម័យអញតែមកសម័យលោកពោធិ៍ជំរះហើយសម័យដែលសល់ថាពូតខោតទេរៀងរៀងតែខ្លួននេះឯងកើតប្រាច់មកចំសម័យហ្នឹងឯងត្រូវព្រមទទួលស្គាល់វាសនាបនបាយនៃការសម័យហ្នឹងហើយទទួលយកវាទៅធ្វើយ៉ាងម៉េចមិនមែនកើតមកអង្គុយទៅធាក់ជើងដឹកនាំអញ្ចឹងដឹកនាំអីអញ្ចឹងអាងាប់ឯងកើតមកហ្នឹងឯងយកពេជ្រយកមាសយកប្រាក់មកហើយឯងកើតមកយកកងពលជាធានមកមែនអាងាប់មួយចំនួនដែលនៅលើ Facebook ណាសម័យមិនថាញោមឯងថាអ្នកផ្សេងឯងកើតមកហ្នឹងអញវិចកងពលមកជាមួយមែនឯងវិចធានមកជាមួយឯងកើតមកអញវិចមន្ត្រីមកស្រាច់ស្រាច់ហ្នឹងមែនឯងកើតមកអញវិចទឹកដីមកចំនួនឯងមកជាមួយអញ្ចឹងឯងវិចប្រាជ្ញាការយល់ដឹងមកនៅអត់ផងខ្លះនឹងអង្គុយទៅទធាក់ជើងដឹកនាំចឹងដឹកនាំចឹងដឹកនាំចឹងទៅកាលសម័យពលពតចម្លៀសហើយហ្នឹងម៉ែឯងនៅណាឯងមិននាំគ្រួសារឯងទៅរាប់រងស្ថានភាពហ្នឹងមកបើឯងចូលទៅរាប់រងស្ថានភាពហ្នឹងសពថ្ងៃមិនដឹកនាំដោយដៃហ៊ុនសែនទេប៉ុន្តែកាលហ្នឹងឯងនៅណាក្បាលឯងទៅណាប្រហុយមិនក៏ឯងចូលទៅរាប់រងបងចូលត្រាប់រងសម័យហ្នឹងមិនដឹកនាំដោយមិនដាច់ហ៊ុនណែនទេមិនគ្រូសាគាត់អីចឹងទៅឲ្យថាចឹងគឺឯងបាត់ហើយអាកលាំងជាតិនេះប៉ុន្តែសម័យហ្នឹងឯងងាប់ទៅណាឯងមិនលេចមុខមកអាហ្នឹងគេហៅថាមិនចេះទទួលស្គាល់ស្ថានភាពជាក់ស្ដែងអង្គុយតែកន្ទក់ទៅធាក់ជើងទម្លាក់កំហុសឲ្យតែមកខាងខ្លួនវាដូចជាពោរត់មួយហោះលើមេចឹងរឹកពីវាដូចភ្នៀវខ្ញុំស្គាល់ភ្នៀវគាត់ដាក់កូនអង្គុយទៀតយើងអង្គុយតែកន្ទក់ហ៎ពីឲ្យក្តៅអត់ចង្ហល់ទឹកថាក៏គ្មានអត់មានអារម្មណ៍ទោះហត់ត្រូវទេឲ្យភ្នៀវវាធ្វើយ៉ាងបានមែនប៉ុន្តែឯងចាស់ទៀតឯងមកយើងថាអូថាបែរចាស់ផ្ទះឯងកើតហ្នឹងស្ថានភាពផ្ទះអញ្ចឹងឯងគួយតែទធាក់ជើងអញ្ចឹងមិនធ្វើអីសោះគួយតែបន្ទោះមកខាងទៀតអញ្ចឹងក្តៅតិចអីចុះការទលាស់មកហ្នឹងអាងាប់ឯងទៅណោះហើយវាអញ្ចឹងណាញោមអានេះគេហៅថាមិនស្គាល់ស្ថានភាពខ្លួនឯងមិនទទួលស្គាល់អោះនិយាយត្រឡប់មកវិញបើញោមជាពលរដ្ឋម្នាក់កើតនៅក្នុងសម័យបារាំងនោះតើអញត្រូវទធាក់ដៃទធាក់ជើងបន្ទោះព្រះមហាក្សត្រអត់នោះញោមមកនៅក្នុងវត្តសាញោមទៅមើលសភើចាស់ចាស់សភើលោកប៊ុនច័ន្ទមុនសភើអីអីដែលគេទៅសេះហ្នឹងមានខ្មែរមួយចំនួនដែលឆ្លាញ់ជាតិអស់ពីពោះពីពងពីពវៀនពីបតាំងដូចតែឡូវនោះនាំគ្នាអង្គុយបន្ទុកកតិញនឹងការឈឺចាប់ដែលបារាំងចូលមកនោះវានៅលើខ្លួនហើយវាឈឺចាប់មែនពួកគេនៅលើយើងធម្មតាហើយយួននៅពីលើក៏ឈឺចាប់សៀមនៅពីលើក៏ឈឺចាប់បារាំងនៅពីលើក៏ឈឺចាប់ប៉ុន្តែបើយើងបូកហេតុបូកផលទៅការឈឺចាប់ដែលកើតពីតំនឹងសៀមហើយនឹងយួនវាធ្ងន់100គីឡូយើងដកអា100គីឡូនឹងចេញមកទទួលការឈឺចាប់នៃការចេញពីអាណាព្យាបាលរបស់បារាំងតែ50គីឡូទេមែនឬមែនខ្ញុំគូកដាក់អុកវិញមើលបើបារាំងមិនចូលមកទេសៀមនឹងយូរវាធ្វើមិនយើងដូច្នេះក្តីຕົកវានៅតែដដែលនោះមែនទេប៉ុន្តែຕົក100គីឡូមកដូរយកຕົកតែ50គីឡូទោះតែព្រះមហាក្សត្រព្រះអង្គចង់បានស្ថានភាពប្រទេសបែបនោះហ៎នៅរោដំអង្គឌួងព្រះអង្គឡើងក្រមរាជមកប្រទេសបែបនោះបាត់ហ្នឹងរេតបៃតាព្រះអង្គជីដូនជីតាព្រះអង្គនឹងគ្រប់គ្រងប្រទេសមិនតែដល់ដៃព្រះអង្គចង់ក្រោយដូច្នេះបើញោមជាពលរដ្ឋម្នាក់ណាបើញោមជាពលរដ្ឋម្នាក់ដែលកើតប្រាច់នៅក្នុងសម័យនោះតើញោមគួរកតុកតិញទធាក់ជើងបន្ទោសព្រះមហាក្សត្រតែម្យ៉ាងនេះឬគួរទធាក់ជើងកតុកតិញបកាច់បកិនមិនយល់កាយសោះឧទោសបើព្រះមហាក្សត្រព្រះអង្គហៅប្រាំងចូលមកដោយសារបើយើងដឹងអដិញប្រាំងដិញប្រាំងដិញអាកដោងវែងអាជិះជន់អាអីអីចឹងណាមានពាក្យជេរពីដើមគេជេរបារាំងក្រោមវិញញោមនៅក្នុងប្រវត្តិសាស្ត្រមានខ្មែរមួយចំនួនដែលឆ្លាញ់ចិត្តកោះពីពោះពីពងនាំគ្នាបង្កើតចលនាតស៊ូក្រោកឡើងកាន់ព្រួញកាន់ដាវកាន់ដំពែងនាំគ្នាដេញបារាំង
ហើយបារាំងនៅក្នុងពេលនោះគឺជារាជការដែលធ្វើការជាមួយនឹងរាជការរបស់ខ្មែរដូច្នេះមន្ត្រីរបស់ខ្មែរនោះដែលនៅក្រោមបង្គាប់ព្រះមហាក្សត្ររួមទាំងព្រះមហាក្សត្រផងនោះត្រូវរើគ្នាត្រូវដៃត្រូវជើងគ្នាក្នុងធ្លុងតែមួយជាមួយនឹងបារាំងប៉ុន្តែមិនចេញពីពោះពីពងទេមកអំពីត្រូវការគេគុំក្រងខ្លួនតែទោះជាយ៉ាងណាមន្ត្រីរបស់ខ្មែរព្រះមហាក្សត្រខ្មែរនិងពលរដ្ឋមួយចំនួនដែលស្របជាមួយព្រះមហាក្សត្របាននៅជាមួយបារាំងទៅហើយតោះនេះដល់ពេលអ្នកឆ្លាញ់ជាតិឯនេះឈើចាប់នឹងការជិះជួនបារាំងបង្កើតទៅជាកំហឹងបដិញ្ញបារាំងហើយគាត់ចាប់ដើមលងទៅក្នុងកំហឹងមិនអាចគ្រប់គ្រងបានមានកំណត់ដើម្បីផ្ដួលព្រះមហាក្សត្រផងហើយក៏នឹងផ្ដួលក៏នឹងសម្លាប់នៅមន្ត្រីទាំងឡាយណាដែលជាប់ឈាមជាប់ជួជាប់ការជាសហការជាមួយបារាំងដែរញោមជារឿងអាក្រក់បំផុតជារឿងគ្រោះបំផុតនៅក្នុងសម័យនោះមានចលនាបរទេសមានសកម្មជនបរទេសមានចារកម្មបរទេសមានជនបន្លំបរទេសដែលចេះនិយាយខ្មែរដែលស្គាល់រឹកខ្មែរដែលមានពណ៌សម្បល់ដូចខ្មែរដែលកើតលើទឹកដីខ្មែរដែលត្រូវបានបដិសេធមនោគមអំពីបរទេសខាងកើតបញ្ជូនមកចូលក្នុងស្រុកខ្មែរតាំងពីសម័យបារាំងមុននឹងទៀតឆ្នាំតាំងពីដើម្បីអីដើម្បីមកស្រែកហៅអ្នកស្រុកនោះឲ្យក្រោកឡើងបះបោក្រោមបបហេតថាបដិញ្ញបារាំងកុំឲ្យជិះជាន់លើខ្មែរយើងគោលដៅនៃអ្នកដឹកចំមុខនោះគឺគេចង់កាត់បន្ថយកម្លាំងបារាំងដែលចូលលើទឹកមុខទឹះមាត់នោះឲ្យវាចេញទៅវិញទៅគោលដៅអ្នកដឹកចំមុខណាប៉ុន្តែគោលដៅអ្នកនៅក្រោមនេះអ្នកចូលរួមជាយោជាយោនេះมันបានដឹងអំពីគោលដៅអ្នកដឹកចំមុខទេគ្រាន់តែប្រារព្ធការឈឺចាប់ជាមួយនឹងការជិះជាន់របស់បារាំងតែប៉ុណ្ណឹងដូច្នេះគេយកការឈឺចាប់របស់យើងនោះជាហេតុបង្កើតជាចលនាដាក់ឈ្មោះនេះដាក់ឈ្មោះនោះខ្មែរអិសរៈខ្មែរអីខ្មែរអីហ្នឹងដឹកនាំអាណាឈ្មោះអីឈ្មោះអីសត្វតខ្មែរសត្វទៅវារាជការបារាំងផងទៅដុតរាជការបារាំងផងឆ្លៀតឱកាសសម្រាប់មន្ត្រីខ្មែរដែលធ្វើការមួយបារាំងនឹងផងអាចឆ្លៀតកាត់បន្ថយកម្លាំងបារាំងហើយគឺឆ្លៀតកាត់បន្ថយកម្លាំងខ្មែរស្រាច់ស្រាច់បើសម្រាប់ព្រះមហាក្សត្របានដាក់ទៀតមិនត្រឹមតែប៉ុណ្ណឹងទេញោមនៅក្នុងប្រវត្តិសាស្ត្រចលនាតស៊ូខ្លះហ្នឹងតែក្រោមស្រាច់ជាខ្មែរហ្នឹងបានឆ្លៀតឱកាសបន្តិចវត្តអារាមវត្តធរប្របីនៃទំនៀមទម្លាប់ដុតកំពីសម្រាប់អ្នកប្រាជ្ញចាក់មេភូមិប្រយុសឲ្យសម្រាប់មន្ត្រីនៃសហការមួយបារាំងទៀតផងតាមបែបអីកាត់បន្ថយកម្លាំងខ្មែរហើយកាត់បន្ថយកម្លាំងបារាំងហើយត្រៀមទុកមុនព្រោះដឹងថាវានៅមិនយូរទេឯងនេះសាលាជាតិអស់ពីពោះពីពងក៏ចូលរួមដែរព្រោះស្អប់ធ្វើការជាជាន់តើនៅតែហ្នឹងអាឥឡូវសួរលន់ឯងតិចបើញោមគ្រប់គ្នាប្រហែល100នាក់នេះកើតនៅក្នុងសម័យនោះហើយបានដឹងពីស្ថានភាពហ្នឹងណាតើញោមគួរជាពលរដ្ឋបែបណាឆ្លើយលន់ឯងទៅស្មានមានឆ្លើយជួសទេគេលោថាឆ្លើយជួសញោមទៅប៉ះពាល់ដល់កតិរបស់ញោមខ្ញុំគិតថាបែបម៉េចដែលជាដល់កតិត្រឹមត្រូវក្នុងពេលនោះឆ្លើយលន់ឯងទៅលោកទៅឆ្លើយទឹកនេះឆ្លើយលន់ឯងទៅណាអាឥឡូវតទៅទៀតទៅមកទៅមកទៅមកពិភពលោកប្រែប្រួលអ្វីអ្វីមិនទៀងទាត់តាមធម៌ព្រះបារាំងក៏ត្រឡប់ទៅវិញមុននឹងទៅវិញនោះម៉ែយើងបានទៀមទីឯករាជ្យចំនួន2ដងលើកទី1នៅពេលដែលបារាំងនឹងអត់ដៃចាញ់សង្គ្រាមអាឡឺម៉ង់នៅស្រុករបស់វៀតណាមផងជប៉ុននឹងខ្សែអំណាចវាយកឥណ្ឌូចិននឹងអាស៊ីអាគ្នេយ៍នេះផងបារាំងនេះទប់ឈ្នះត្រូវបានរាជការរបស់ជប៉ុននេះចាប់ដាក់គុកចាប់រាជការបារាំងចាប់មន្ត្រីបារាំងពលរដ្ឋស៊ីវិលដាក់គុកឲ្យល្មឹងពេលនោះខ្មែរយើងដែលត្រូវការឯករាជ្យយូរហើយនោះមួយចំនួននឹងរត់ទៅស្និទ្ធស្នាលជាមួយបារាំងរត់ទៅស្និទ្ធស្នាលជាមួយជប៉ុនយកចិត្តជប៉ុនដែលចូលក្នុងអាស៊ីយើងនោះណាដើម្បីអីដើម្បីផ្ដួលបារាំងទាមទារឯករាជ្យព្រះបាទនរោត្តមសីហនុព្រះអង្គធ្លាប់បានប្រកាសខ្លួនជាទេសាភិបាលគ្រប់គ្រងប្រទេសខ្មែរនឹងជំនួសបារាំងវាស្មើតម្លៃជាការទាមទារឯករាជ្យម្ដងទៅហើយពេលដែលបារាំងចាញ់ដៃនោះណាប៉ុន្តែពិភពលោកមិនទៀងទាត់ដូចបានថាអញ្ចឹងអ្វីវាមិនទៀង
ជប៉ុនហ្នឹងក៏អត់ប្រមាណផងអាមេរិកទម្លាក់គ្រាប់បែកចាញ់សង្គ្រាមលោកទៀតក៏ខ្ទេចទៅក៏ខ្ទៀតពីឥណ្ឌូចិននឹងទៅបាត់ទៅបារាំងសាប់ទៅចូលមកវិញទៀតមកលើកទី2មកមិនដូចមុនទេមករៀងរៀបសារតិចដឹកសារខ្លួនពីខ្សោយមកភាសានេះបានប្រកាសឲ្យប្រទេសខ្មែរហ្នឹងក្លាយជារដ្ឋស្វ័យច័ន្ទនៅពេលនោះឯងដែលខ្មែរយើងបានឯករាជ្យដោយបានរដ្ឋរំសេនលោកនោះបងធ្វើគោលនយោបាយទីទីឯករាជ្យម្ដងគេបានដំណើរទៅក្នុងឆ្នាំ1953ខែវិច្ឆិកានេះដែលយើងបិទលើមុខរាជវាំងនោះណាខ្ញុំដើរទៅមើលរាជវាំងឃើញថ្ងៃឯករាជ្យគេដាក់ឯណារហូតបន្តឥឡូវខ្ញុំប៉ុណ្ណាអ្នកគ្រប់គ្នាត្រូវគិតហើយបានស្មាននិយាយវិញឆ្ងាយហ្នឹងអូពីដើមទីដើម្បីឆ្លើយសំណួរខ្ញុំចុងក្រោយបរំទឹកដីអាបរំទឹកដីត្រូវទៅយល់ដែរបើមិនយល់ទៅបីទៅរឿងប៉ុណ្ណឹងបរំទឹកដីឬអីចេះអត់ចេះយល់ចេះយល់ហ្នឹងគេរញ៉ៃទាំងងប់ក៏បរំទឹកដីដែរអញ្ចឹងអត់កើតទេរត់អត់ត្រូវការអ្នកអញ្ចឹងឯងពូធ្ងន់ដែលស្មាននិយាយខាងដើមថាតឡាញ់ជាតិនរណាក៏មានសិទ្ធិតឡាញ់ដែរប៉ុន្តែឯងតឡាញ់ទៅថាបើចូលរួមទៅមានតែរឿងហើយតឡាញ់ជាតិយ៉ាងម៉េចទៅខ្ញុំក៏តតែមិននិយាយគ្នាខ្លះដែរមែនទេនៅក្នុងសម័យដែលយើងបានឯករាជ្យណាញោមយើងឯករាជ្យតែពីបារាំងទេអ្នកគ្រប់គ្នាដាក់ពីតន់ដែលថាឯករាជ្យនោះគឺបានឯករាជ្យតែពីបារាំងសេះទេបានឯករាជ្យតែពីចក្រភពជប៉ុនទេបានឯករាជ្យតែពីអំណាចបារាំងទេតែมันបានឯករាជ្យអំពីបងប្អូនយើងជិតខាងទេត្រង់ណាដែលថាมันឯករាជ្យពីបងប្អូនព្រោះថាគេនៅជាមួយយើងយូរហើយតន់ដឹងទេរដ្ឋាភិបាលរបស់យើងមន្ត្រីរបស់យើងបានក៏មានគេលាយនៅវល់ដូចសឡកកោនិងសឡបហាចាក់ចូលគ្នាហើយញែកមកចាញ់យកសាក់យកសឡកកោនិងសឡបហាក្លិនស្តៀងស្តៀងនេះឲ្យចាក់ចូលឆ្នាំទៅមួយឲ្យកោ10ដងហើយចាំគួយញែកយកតាទៅដាក់ញែកអាណាបលែហាកកោអាណាបលែបលែខាងហាស្តៀងស្តៀងទាំងពណ៌ស្តៀងទាំងភាសាស្តៀងទាំងកិច្ចការស្តៀងទាំងឧត្តមគតិស្តៀងទាំងភាពឆេះឆួលស្តៀងទាំងសាសនាស្តៀងទាំងចរិតនិស័យស្តៀងទាំងស្លៀកពាក់តាមម៉ែឲ្យដូចគ្នា100លើ100ខ្ញុំដែរឃើញកុកកបកុកក្រកនៅតាមជនបទខេត្តតាលេស្មាធ្លាប់នៅពីភ្នំដារ៉ាមកដែរឃើញកុកក្រកនេះអាកុកក្រកហ្នឹងពេលវាហៅទៅសបល់វាសបើវាចុះទុំអាហ្នឹងសបល់វានឹងប្រផេះបន្តិចតែវាទៅផ្ទះស្លាប់ហៅមើលទៅសមកស្តៀងទាំងកុកសតែបើវានៅជុំគ្នាមួយកុកសមើលដឹងទេតោះនេះស្មាចង់ឧបមាថាគេនៅជាមួយយើងថាវាដូចយើងខុសគ្នាតែចំណៃទេគឺគោលបំណងវាដូចគ្នាឯងដាក់3ខ្មែរទៅឯនោះដាក់3ខ្នោះចំណៃវាដូចគ្នាបើថាកៅវានឹងដូចទាំងអស់សម្ដែងស្នេហាជាតិក៏ដូចគ្នាចុះចាំមើលសម័យដែលយើងច្បាំងមួយប្រាំងអ្នកណានាំមុខខ្មែរណានាំមុខគេច្រើនមិនមើលងាយខ្មែរទេប្រែដូចតែសម័យអង្គរទេខ្មែរយើងមានចរិតជាចិត្តដឹកនាំគេណាចរិតអ្នកគ្រប់គ្រងក្រោយក្រោយមកទៀតចរិតនៅតែពីក្រោយគេទេតើមានអ្នកដឹកឡានជាតិប៉ុណ្ណាដល់តើមាននាំមុខអត់ទៅមិនមែនឃើញហើយឡានជាតិទាំងអញមានកម្រិតអីមួយផ្ដើមពីខ្លួនឯងហើយដាក់ពួរគេងាយទេតាំងពីសម័យប្រាំងនោះដូចយកម្នាក់ទៅទេមិញចលនាអ៊ីសរ៉ានោះមានខ្មែរណាចាមានអាចារ្យនោះមានខ្មែរណាលោកព្រះដឹកនាំឲ្យពេញប្រទេសខ្មែរទុកជាហេរ៉ូជាស្ដេចរាល់ថ្ងៃជាមន្ត្រីសហការមួយប្រាំងរាល់ថ្ងៃទៅសាអាចារ្យមានដល់ពេលអាចារ្យមានណាវិញអាចារ្យមានក៏ក៏ក្រក់សោះបដៃដឹងអត់អត់តាំងពីសម័យនោះដូចគ្នាសម័យសង្គមរាជនិយមរបស់រដ្ឋដំសែនលោកនឹងកសាងប្រទេសរុងរឿងបានបានផ្លែខ្ញុំទៅមើលវីដេអូចាស់ចាស់ណាក៏ស្ដាយដែរនិយាយពីស្អាតទីក្រុងនិយាយពីកសិកម្មឧស្សាហកម្មបច្ចេកកម្ពុជាសម្បីតប្រទេសសិង្ហបុរីលីខ្វាន់យូក៏រៀនសូត្រពីយើងដែរសម័យនោះគេទុកយើងថាជាកូននេះអាស៊ីកូននេះអាស៊ានមិនអាស៊ីថាអាស៊ានក៏មិនខុសទៀតខ្មែរយើងសម័យសង្គមរាជនិយមបើធៀបជាមួយប្រទេសជិតខាងនេះយើងនេះអាស៊ានខ្លាសេដ្ឋកិច្ចបន្តពេលឥឡូវយើងនេះករេសេដ្ឋកិច្ចក៏ប៉ុណ្ណឹង
អាចជាអាសើតិចទៅកុំអាប់ទេណាពីដើមយើងខ្លាសៀនតកិច្ចមែនកូនខ្លាសៀនមែនសម័យសង្គមនេះនិយមខ្ញុំនឹងធ្វើដូចថាប៉ុន្តែខ្លាខាងក្នុងមែនប៉ុន្តែមានបាននៅថេណាបរិទេសនៅជាមួយខ្មែរនឹងជាយើងបែងជើងបាននោះរំរហូតរំថេនោះបែងជើងត្រៀងតែចឹងត្រៀងតែចឹងថាត្រៀងតែចឹងអាត្មាថាបីដងត្រៀងតែចឹងលើកពីកន្លែងបងអូនមានចេះមានចេះដាច់នោះដឹកនាំបាច់ផ្ដាច់ការដឹកនាំបាច់ប្រកោលខូខើប្រើអំណាចអីអីចឹងណាយើងត្រូវស្រឡាញ់លទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិយាយចំពូធម្មតាការដឹកនាំដោយស្ដេចដឹកនាំដោយអរំដឹកនាំដោយរបបគេថាមិនជារាជានិយមត្រៀងតែបាច់ការដែរបងអងឃើញថាណាដំណងក្បត់ប្រើច្បាប់ខ្លួនឯងមកចាប់មកដល់ពេលចឹងគេយកអាចំណុចទាំងហ្នឹងមកបង្ហាញនេះនេះនេះយើងគួរស្រឡាញ់ពិភពលោកយើងរស់នៅសេរីភាពស្រឡាញ់លទ្ធិប្រជាធិបតេយ្យមើលរបបគេរស់នៅយកពលរដ្ឋជាធំគេបង្រៀនចាស់ទីបំផុតទៅមានយុវជនមកកណោមានត្រីរាជការមកកណោមានក្មេងៗយុវជនកំណត់បដិវត្តមកកណោចាប់ដើមប្រឆាំងមួយរបស់នរោត្តមសីហនុបូកផ្សំជាមួយនឹងកំហុសរបស់ព្រះអង្គដែលគួរតែគេប្រឆាំងផងនោះទៅបូកផ្សំជាមួយនឹងមនោគមវិជ្ជាឲ្យស្រឡាញ់សេរីអាខ្លះបរិញ្ញឲ្យស្រឡាញ់សេរីអាខ្លះបរិញ្ញឲ្យស្រឡាញ់កុម្មុយនីសវាមានពីរណាគេបង្កើតគណៈបកនយោបាយបង្កើតចលនាបែបសេរីផងដើម្បីត្រង់យកពួកសេរីហើយពួកណាដែលជ្រុលគ្រៀងពលពកនោះក៏បង្កើតពួកនោះមួយទៀតត្រង់យកទាំងពីរត្រង់ទៅរួចត្រង់យកទាំងពីរមកពីខាងថៃផងមកពីខាងណោះផងមកពីខាងរតនគិរីដុលគិរីប្រៃប្រៃនោះបញ្ចេញមកក្នុងបង្កើតជាក្រុមមនុស្សមកកោបានរំសេះនោះតែបំផុតអខ្ជិលនិយាយវិញឆ្ងាយបងបានដួលសម្រាប់ដោយសារបងចាញ់អីគេផងទៅមានអ្នកជួយខ្សាប់ជួយកេះឲ្យយកបល់ទៅមកទៅមកទៅឆេះដួលត្រកនោះស្ថានភាពអាក្រក់ទៅអាក្រក់ទៅថារបបសាធារណរដ្ឋកើតឡើងហើយដុតទូតតវ៉ាដុតទូតនៅស្វ័យរៀងនៅស្អីស្អីទល់ដែរនោះចាប់ដើមយុវជនអូយដើម្បីខ្មៅយើងនាំគ្នាតស៊ូបដិញ្ញួនបដិញ្ញួនបដិញ្ញួនមួយណាក៏ស្រេចដែរបដិញ្ញួនបដិញ្ញួនបើនៅពួកស្រ័យស្រ័យនោះណាគេស្រ័យថាបដិញ្ញួនបដិញ្ញួនចេញពីត្រកខ្មែរពួកដែលស្រ័យស្រ័យនោះពួកណាពួកនោះឯងទីបំផុតទៅរដ្ឋាភិបាលសាធារណរដ្ឋក៏កើតឡើងក៏បាននរោត្តមសង្គមរាជនិយមក៏ជាប់ឈឹងអត់ទៅទោះថាត្រូវបដួលព្រះអង្គដើម្បីបង្កើតបោះថាអ្នកសាធារណរដ្ឋអីបើរបបសាធារណរដ្ឋគង់ប្រឆាំងក្រៅនឹងគង់ប្រឆាំងខាងក្នុងក្រៅបង្កើតអីដើម្បីឲ្យបែកខាងសេអនុនិយមនិងបែករបបសាធារណរដ្ឋនិយមច្បាំងគ្នាបង្កើតជុលនេះឲ្យរួមនេះខាងមកទោះលោកនិយាយត្រង់ទៅចោះទៅវាទៅចឹងដួលដួលខ្លួនឯងចោលហ่ะដើម្បីអីដើម្បីលទ្ធិប្រជាធិបតេយ្យសេរីភពបកឥឡូវបដួលមួយទៅដួលក្រាំងណាឡើងថ្មីម្ដងតំណងស៊ីជ័យយោហេរ៉ូវីរភាពលោកឯកឧត្តមលោកអីមកទៅអានោះនៅដែរអានោះនៅដែរចូលទៀតតបមកបដួលអាវេនតានឹងចូលទៀតកូនខ្នល់ឯងគ្មានមមអីជាងហ៊ុនសែនមកតែបដួលឯងទៀតដូច្នេះវាចូលកន្លងចាស់តែ10ឆ្នាំគ្រាមម្ដង10ឆ្នាំគ្រាមម្ដងប៉ុន្តែបដៃហ៊ុនសែនគាត់មើលរឿងតាមកប់ច្រើនគាត់ស្គាល់កលអាហ្នឹងហើយគាត់ស្គាល់វត្តដូនតារបស់ខ្ញុំគាត់ក្រាញឯងអឺចង់តែស្រុកជេរស្ដីប៉ុណ្ណាក៏ដោយអញមិនឲ្យកើតសង្គ្រាមដាច់ខាតកំកោត្រូវតែ100ឆ្នាំមិនឲ្យកើតមានចលាចលទេទោះបីត្រូវវាយខ្លះក៏ដោយណាបាក់យាយរឿងវាចំប៉ុន្តែទូជាយ៉ាងណាអាត្មាគាត់និយាយបញ្យល់ខ្ញុំមិនជឿគាត់ចាប់ទុកថាអាលោកមើលមីលោកចេះតែនិយាយទុកថាយ៉ាងទៅទ្រង់ទ្រង់នេះណាមកថាអេស្ដាប់លោករបស់ជាថាអ្ហ៎នៅសម័យសង្គមរាជនិយមដួលបាក់សាធារណរដ្ឋស្មានតមមសាធារណរដ្ឋស្មានតមមយកមកស្មានតមមគ្រាន់តែបកការរបបនឹងភ្លាមតែបដើមដេញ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 អាចដេញបានតពលរដ្ឋហ្នឹងតាដែលបានតពលរដ្ឋដែលសល់តាំងពីសម័យបារាំងសល់តាំងពីក្នុងពីក្រុមយុវជនរត់តាមតលេតាមអីចឹងទៅវិញទៅវិញទៅវិញប៉ុន្តែកងទ័ពមានទៅណាច្បាំងទល់នឹងឯងនៅតាមទល់ដែនជាពិសេសទល់ដែនឬដែលត្រូវនិយាយតនៈគិរីដុលគិរីស្រុកប្រៃស្ដុកដូចណាចេញនៅក្នុងប្រាញ់នោះជាកំហុសដែលយើងទុកខេត្តរបស់យើងឲ្យនៅប្រៃ
ជាកំហុសដែលយើងទុកខេត្តរបស់យើងមិនអភិវឌ្ឍមិនអាចចូលទៅដល់តែខំនិយាយពីប្រវត្តិមកដល់ដើម្បីគេនិយាយរយល់រឿងហ្នឹងតែនោះដែរវាមិនដឹងអស់ម៉ៅឬអស់ថ្មឬយ៉ាងម៉េចចាំនិយាយតឬយ៉ាងម៉េចវែងពេកដល់ពេលអញ្ចឹងបងសាធារណៈរត់ខ្លីៗដួលទៅធ្វើម៉េចម៉ែកំហុសហ្នឹងនៅណាម៉ោនឹងព្រូនឹងខាងណាខ្លះពលរដ្ឋទៅចូលរួមជាមួយផងអីផងផងមកប្រួតបានសម្រេច17មេសានឹងជំរៀងភ្លុកទឹកគុកដីមហាលោកផ្លោះចូលមកចូលមកគ្រប់ក្រងតរប្រមាណចាប់ដើមដល់ខ្លួនអីយ៉ាមិនចេះអញគេប្រាអញទៀតហើយសង្ស័យគ្នាឯងច្បាំងគ្នាឯងងាប់អស់គ្នាឯងនោះទៀតទៅតមកគេប្រួតចោលទៀតទៅយើងបកកើតរបបថ្មីមកមកទៀតណាតាំងពី79ចិត្តអីមកលោកមកតរឡើងប្រមាណហើយកម្ពុជាជាមនិតសាធារណរដ្ឋជាមនិតកម្ពុជារដ្ឋកម្ពុជាសម័យអ៊ុនតាក់ចូលមកជួយរៀបចំតពីក្នុងមកគរជាណាចក្រកម្ពុជាទី1ទី2អីឡូដល់ហើយប្រហែលឆ្នាំមកខ្ញុំគិតលេងលេងណាហើយរាប់តាំងពី1980ទៅកំរាប់79 1980មកដល់ហើយប្រហែលខ្ញុំរាប់លេងលេងមើលប្រហែលហើយប្រហែលឆ្នាំហើយ24បូកនឹង20ទៅ44ឆ្នាំមកហើយ45ឆ្នាំស្អែកស្អែកហើយ45ឆ្នាំស្អែកស្អែកនេះខ្ញុំចន្លោះហ្នឹងតើមានទាំងគ្រាមម្ដងនៅគ្រាមសម្រាប់គ្នាធំមិនមែនឆ្លោះបកកាយនេះទីទួចទេមានរងនៅមានបរទេសបកកើតសង្គ្រាមបាននៅខ្ញុំបោកសម័យសង្គមរៀននយោបាយបោកសម័យសាធារណរដ្ឋបោកសម័យខ្មែរក្រហមបញ្ចូលគ្នាបាន45ឆ្នាំនេះសង្គ្រាមម្ដងហើយឥឡូវចាប់ពីរាប់ពី1980មកដល់ឥឡូវសង្គ្រាមរងនៅឬយើងអត់ស្គប់ពេកគួរតែបកកើតម្ដងហ្នឹងអាដែងស្ទៀវស្ទៀវដែលស្នេហាជាតិយើងស្ដាប់ណាមិនមកគួរបកកើតម្ដងទេយូរឲ្យអត់ស្គប់ដល់ណាដឹកនាំសក់ថ្ងៃចម្រាញ់ដឹកនាំអីចឹងនេះអភិវឌ្ឍស្អីឃើញតែគេយកព្រៀបឃើញតែចេះឃើញតែយកអញលើតព័រមីអាស៊ីសេរីថាបាត់ដីបាត់ទឹកយួនចូលហូតដឹកនាំអីចឹងដឹកនាំតវងតអីដឹកនាំត្រីពុកលួយខ្លះកំចាត់បានអកញាខ្លះគេងកាំងដោះយកនឹងគេហេតុណាមួយពីរយកនឹងគេហេតុដើម្បីឲ្យឆេះម្ដងទៀតណាលួយថាស្រែយើងដុះស្មៅជុកបើយើងគិតខ្លីៗទៅបើយើងដុតវាភាសាទៅថាដុះថ្មីវាល្អចឹងគំនិតដូចចឹងហើយជាគំនិតដូចអ្នកព្រៃភ្នំចឹងមុនដាំដំណាំថ្មីដុតវាយកជ័យប្រហែលជាឯងរាល់គ្នាគិតចឹងហើយឯងប្រហែលជាគិតធៀបជាមួយរឿងស្រែចម្ការប្រហែលចឹងញោមអ្នកទេសទេសចរតែ44ហើយស្មើតែ45គួរចិត្តដល់ទេទី45មុខចាស់ហ่าមុខចាស់ហ่าញោមពី2000ប្រហែល24 25ស្អែកហើយថា25ចឹង45ចឹងយើងអត់សុកណាញោមគួរតែបកកើតម្ដងយ៉ាងម៉េចណាដែលគេខំពមៀនឲ្យគេខំលើកកង្កើងថាណាឯងឆ្លាញ់អញសពអញទូស្គាល់ថាកើតដំណំល្អមិនអស់មិនក្ដោយប៉ុន្តែខ្ញុំយកជាហេតុទុកសន្តិភាពនឹងទៅទុកស្ថិរភាពនឹងទៅញោមអាពាក្យថាសន្តិភាពនឹងទៀតឯងស្អប់វានោះក៏ស្អប់ឲ្យមើលទៅដងផងវាមិនមែនបានន័យថាសន្តិភាពនោះមានស៊ីមានចុកគ្រប់គ្រាន់មិនមានរឿងចាញ់ក្តីមិនមានរឿងអយុត្តិធម៌សន្តិភាពនោះអត់មានបរទេសជ្រៀតជ្រែកអត់មានជនតាបវេវាមិនមែនបានន័យចង់ទេសន្តិភាពនោះគេហៅនៅពេលដែលគោលនយោបាយនោះចាប់ផ្ដើមពង្រួមដឹកនាំមិនឲ្យកើតសង្គ្រាមមិនថាស៊ីវិលឬសង្គ្រាមឈ្លានពានគេយកខ្លឹមសារនោះមកសរសេរថាសន្តិភាពហើយក៏អរគុណវាទៅមិនបាច់អរគុណដៃហ៊ុនសែនទេគេលោថាបបួលនឹងអរគុណគាត់បាទគាត់ណាអរគុណស្ថិរភាព45ឆ្នាំដែលវាមិនទាន់ទុះម្ដងអរគុណនឹងប៉ុន្តែខ្លះវាមិនយល់ទៅនឹងទេដូចថាវាឈឺចាប់ទៅចាញ់ក្តីអញ្ចឹងទៅគាត់ជេរអស់សន្តិភាពម៉ែវាសន្តិភាពអីអញធ្វើការរកស៊ីម៉ានផងសន្តិភាពអីរត់ទៅធ្វើការស្រុកគេអញ្ចឹងសន្តិភាពអីអកញាមុនបាញ់បោះអញ្ចឹងវាឲ្យតម្លៃសន្តិភាពទៅក្នុងរឿងទាំងវិញហើយវាស្ដាប់ណាទេដល់ពេលយើងឲ្យតម្លៃលើពាក្យថាស្ថិរភាពដែលវាជាកត្តាសំខាន់ក្នុងការអភិវឌ្ឍក្នុងការកសាងប្រទេសណាវាចេះវាថាត្រូវពងអញ្ចឹងបើយើងហ៊ាននិយាយសន្តិភាពត្រូវពងនិយាយឆ្លាតហ្មងខ្លះសាក់លើកបាត់កាប់ក្បាលទៅដាច់ខាតអញគេថាគេដាក់សាហាជាតិណាខ្លះសាក់បដិញ្ញាមពាក់បិជើងបើថា
មិនផ្ដួលរដ្ឋាភិបាលនឹងបានទេម្ដងរបបនឹងទេអញនឹងមិនស៊ីបាយខ្លះមានយ៉ាងអញនឹងមិនពីអាចច្រឡំស៊ីបាយអញនឹងមិនយកប្រពន្ធអាត្មាថាធ្វើយកតិចពេកខ្ញុំបើជួលលៀនយ៉ាងហ្មងទេហ្មងអាត្មាប្រាប់ណាដល់រដ្ឋណាមិនផ្ដួលក្រាំងបានទេមិនជំរះសាថ្មីរៀបចំសាថ្មីបានទេអញបដិញ្ញាថាមិនស៊ីបាយដាក់របងមើលអានោះមិនឆាប់បានដឹងដឹងខុសដឹងត្រូវលេងយ៉ាងហ្មងនិយាយពីជោនោះជោម៉ែជោឲ្យជាតិរបស់វាទៅមួយទៅឡើងទៅវាបាត់ហើយព្រះមហាសត្វក្នុងវាំងសំងៃទៅឡើងជាតិបានផែវាទៅហ្មងបងឡើងបានឡើងជាតិផែនឹងអសហមទេយុរមត្រីទេរមត្រីត្រីប្រហែលតែធ្វើការហ្នឹងមិនបានឡើងជាតិផែពូមិញអង្គុយធ្វើយ៉ាងហ្នឹងទេចាក់ Facebook ឡើងយកឲ្យឡើងជាតិយ៉ាងគួរជ្រុលទៅយ៉ាងនិយាយបានដែរតឡាញ់ជាដោះលោកដល់លែងនិយាយគ្នាហើយខ្ញុំថាដល់ពលរដ្ឋធម្មតាទៅបីទៅលោកដែរស្មាស្គាល់គ្នាឯងឯងស្គាល់លោកនិយាយពីលោកតឡាញ់ជាតិស្មាអង្គុយរុញអង្គុយរុញយប់ហ្នឹងស្អែកចេញទៅណាស្អែកទៀតស្អែកហ្នឹងឯងហេងថ្ងៃ18រុំនៅក្នុងវត្តពួកឯងប្រដៅដាច់រុញណាស្អែកហ្នឹងរងជួរនេះចេញក្រៅហើយថ្ងៃហេងខ្ញុំជាថ្ងៃដែលលោកទៅជិះពីវត្តទីយោជិះយោដួលហ៎ដួលហ៎ស្មាកំពុងបញ្ជូលលោកស្អែកចេញគូធ្វើតាមកិត្តិយសរបស់យើងយើងទៅបាច់ទៅជឿណាឲ្យគេវាយបាច់ប្រកាសហ្នឹងហើយបានអលីជាទៀតអាគេវាយហ្នឹងមិនធ្វើអីទេវាយក៏វាយចុះបាត់បានរឿងស្រុកឯងហ្នឹងយើងវាអត់សុខយើងវា45ឆ្នាំហើយអាណាម45ឆ្នាំហើយណាដែលមានតែគ្រាមម្ដងចឹងអត់សុខតិចអីមើលថៃគេ100ឆ្នាំតើមានតែគ្រាមម្ដងបងណាវាអត់សុខប៉ុណ្ណាបានគេកសាងស្រុកបានប៉ុណ្ណោះទៅបីតែយួនហ្នឹងតាំងពីពង្រួមរួមប្រទេសបានមកតើមានតែគ្រាមពីណាមិនគិតមើលតាំងពីយួនពង្រួមរួមគ្នាយួនខាងជើងយួនខាងត្បូងមកដែលមានតែគ្រាមពីណាវាមានឧបករណ៍រឿងស្រុកឯងតើវាស្រុកឯងមានតែគ្រាមពីណាសិង្ហបុរីយើងទៅសារទៅប្រទេសតូចណាស់ហ្នឹងតើគេមានតែគ្រាមម្ដងទៅសូម្បីតែអស្ថិរភាពនយោបាយសិង្ហបុរីមិនស្គាល់ផងហើយចុះយើងនយោបាយក៏អស្ថិរភាពប្រទេសក៏ក្រាប់ចាក់3-4ដងមកដល់ឥឡូវ45ឆ្នាំតែមិនសុខឯងប្រារូបហេតុរឿងហ្នឹងមិនខ្វល់កំណត់នៃកំហឹងមិនកំណត់នៃការស្អប់ពើអំពើពុករួយយកជាហេតុក្នុងការបដូរអញ្ចឹងឯងក្នុងការលេងខ្វល់អីអញ្ចឹងទៅចូលចូលអញ្ចឹងឯងឯងយកអត់សុខណាស់ឯងនឹងមិនអាត្មានិយាយចាក់បដោយលោកហ៊ុនស្អែកចឹងនៅវត្តថ្ងៃហេតុស្អែកថ្ងៃ18ឯងរកហេញសាច់បាត់ទឹកនោះយោមកសម័យសាធារណរដ្ឋទួលពលពលបដួលត្រឡោះនឹងមានយាយមិនមែនអត់កោទេនិយមត្រឡោះពី80មកតលឹងកោណាស់គាត់វាអត់តន់កើតកោណាស់ដែរមិនមែនអត់កោទេនិយមមិនមែនអនុគ្រោះទេនិយមខ្ញុំគប់ដេកច្រឡំណាខ្ញុំដេកច្រឡំថាសត្រូវរបស់ខ្មែរហ្នឹងគេអនុគ្រោះខ្មែរអ្នកណាហ៊ានដេកយោសបអញ្ចឹងអ្នកណាហ៊ានសម័យអញ្ចឹងតលាក់ចោលឲ្យហើយអត់ដែរអ្នកមានគំនិតអក្រក់នឹងខ្មែរហ្នឹងធ្លាប់អនុគ្រោះខ្មែរទេមិនថាសម័យណាជាសម័យណាហិច្ចតានឹងកំណត់អក្រក់នៅតែមានប៉ុន្តែតែគេកោមិនកើតហ្នឹងមិនមែនមកពីគេមិនចង់កោទេគឺកោអត់កើតហ្នឹងហើយមិនមែនមកពីគេហ្នឹងមិនចង់ឲ្យកើតសង្គ្រាមទេតែវាធ្វើអត់កើតតែត្រង់កន្លែងហ្នឹងត្រូវទូស្គាល់សមត្ថភាពរបស់ខ្មែរផងមិនមែនសមត្ថភាពអស់ចាណាទេតែចង់និយាយថាសំណាងទៅចុះនេះគ្រប់ក្រងឲ្យកើតរឿងហ្នឹងណាតែជាអាត្មានិយាយវិញពេកតែមើលតែត្រូវនិយាយរឿងចំនួនរបស់ខ្ញុំនិយាយរឿង CLV នឹងអត់ហើយនិយាយទៅសិនណាខ្ញុំម្នាក់គាត់ព្រួយបារម្ភគាត់ព្រួយបារម្ភគាត់គិតរឿងប្រវត្តិសាស្ត្រយុរ៉ាំត្រីក៏ព្រួយបារម្ភដែរនិយមទាំងចាស់ទាំងថ្មីមន្ត្រីក៏ព្រួយបារម្ភដែរព្រះមហាក្សត្រនឹងធ្វើបបអង្គមិនមាត់មិនកនឹងបងមិនព្រួយបារម្ភទេត្រង់មិនមិនដឹងប្រវត្តិសាស្ត្រទេអ្នកធ្វើការទាំងឡាយអ្នកចូលរួមធ្វើរឿងនឹងមិនមិនដឹងប្រវត្តិសាស្ត្រទេអ្នកបង្កើតគម្រោងនឹងក៏មិនមិនដឹងប្រវត្តិសាស្ត្រដែរមិនយើងលេង Facebook បើកទៅដឹងថាអូចេះយថាអាគេខ្ចីដីលោដដេញគេមិនចាញ់គេដាក់កងទ័ពគេបដោះពលរដ្ឋអីដែរនោះមិនយើងលេងតែ Facebook តិចតួចនឹងមិនអានសភៅសនក៏ដឹងហើយសារមន្ត្រីមិនដឹងទេត្រូវស្វាងឡើងស្វាងឡើងមិនគេមិនដឹងទេហើយបើយើងថាវាដឹងដែរប៉ុន្តែវាអត់ដឹងកតិអានោះឯងចោតទេសម្រាប់ស្មារតីគ្មានជឿថាពលរដ្ឋតាមស្រុកតាមស្រែនឹងមានអត់ដឹងកតិផែនត្រីទេអញជឿទេ
អញជឿថាឯងរាល់គ្នាដែលឆេះឈួលឆេះឈួលនោះមានអត្តគតិជាតិប្រហែលនឹងមន្ត្រីទេអញមិនជឿថាឡើយអញមិនជឿថាឡើយព្រោះមានតែអ្នកដែលកាន់ការងារនឹងអ្នកដែលនៅជាមួយរឿងនឹងទេបានគេដឹងរឿងនឹងច្បាស់ដូច្នេះក៏វាជាបច្ច័យធ្វើឲ្យពួកគេនឹងមានអត្តគតិជាងឯងដែរបើប្រឡែងចោលតដល់អត្តគតិប្រឡែងចោលតាំងពី1180ហើយតែខ្លីបើប្រឡែងចោលអត្តគតិណាបើមានអត្តគតិប្រហែលតាំងពូឯងគាត់វាជាផឹកឲ្យបើវាស្បុកមើលនោះវិគូតាប្រឡែងស្រុកមកចោលមរាយតាំងពី1180មកតាំងពីជលីហើយទុកអាពូចង្រៃយកនៅនៅតែប្រងាប់តាំងពីក្នុងមកទៅនៅនាំវាជេរគ្នាយើងគួរតែដាច់ពូក្នុងប្រោតទៅនៅទល់មុខគ្នាទៅបើពួកអ្នកដឹកនាំចាស់ចាស់ឬមកតលើនឹងអត់មានអត្តគតិដើម្បីជាតិណាឬថាអត្តគតិមិនប្រហែលពូវាមិញវាយាយវាអានាងមាននាងទាំងឡាយណាប្រសិនដើរអញ្ចឹងណាវិគូតាប្រដាច់ពូឯងហ្នឹងតាំងពីក្នុងមកគួរតែប្រឡែងចោលទៅឲ្យទៅតាមយថាកម្មវាមិនមែនគៀងគៀងមកតលើនឹងទេអាឡើយសុំបដួយមាន់តិចណាខាងឯខាងទៅបើមន្ត្រីកានការងារជាទាំងឡាយអ្នកដឹកនាំចាស់ពីមុនឬថ្មីឥឡូវឬក៏ព្រះមហាក្សត្រហ្នឹងមិនមានអត្តមកតិប្រហែលនឹងកូនខ្នោកូនខ្នោកាត់ពីអើខ្នោអើខ្នោកាត់ពីមេខ្នោមិនមានអត្តមកតិប្រហែលអសក់ហមនៅជប៉ុននៅកូរ៉េជាយោយោមិនមានអត្តមកតិប្រហែលមាននាងម្នាក់តែងមុខអលងអលងនិយាយរឿងស្រឡាញ់ជាតិលើកតងយកតងជាតិបំមុនណាបើមិនបានប្រហែលនាងទេប្រហែលជាបលែងស្រុកមកតិចបាត់ហើយទទួលស្គាល់ទៅថាពួកគេនឹងគ្រាន់បានជាអស់អាយរាល់គ្នានោះឆ្ងាយណាទាំងអត្តមកតិទាំងការយល់ការទាំងការដឹងប្រវត្តិសាស្ត្រដូច្នេះវាបង្កើតបានជាចងល់ថាអើបើដឹងប្រវត្តិសាស្ត្របងដំកតិដូចតែលោកឯងថាយ៉ាងនោះមិនគួរមិនខ្វល់ខ្វាយរឿងស៊ីអលវីមិនភ័យទេអីនេះវាពួរតែបានចំឡោយយំគិតចេះមិនស្រាវខ្លះទេអីប្រវត្តិសាស្ត្រយួនយកព្រះផែនរោតឯងមិនស្រាវខ្លះទេឯងខ្លាចណាស់ទេឯងដឹងកលវាទេនេះវាគួរតែចេះគិតទៅអញ្ចឹងដេញទៅចុះទេបើពួកនោះថាពួកនោះចុះពួកកាន់ការងារជារងឯងបើវាគ្រាន់បើតាំងពីការដឹងប្រវត្តិសាស្ត្រគ្រាន់បើដឹងតាំងពីដំកតិជាងអញមិនក៏វាមិនចេះស្រាវមិនចេះស្រាប់មិនចេះសង្ស័យមិនចេះស្អីសោះអញ្ចឹងនៅតែបង្កើតគម្រោងហ្នឹងអញ្ចឹងបញ្ហាវានៅត្រង់ហ្នឹងតែយើងគួរឆ្ងល់ថាវាយ៉ាងម៉េចប្រកបទៅវិញឬមកពីគម្រោងវាមិនមែនដូចអ្វីដាក់សម័យនោះហើយគម្រោងវាមិនមែនដូចអ្វីដែលខ្ញុំសម័យទេខ្ញុំភ័យខ្លាំងពេកខ្ញុំឈឺចាប់ក្នុងវត្តសាសខ្លាំងពេកខ្ញុំដឹកដាននៅក្នុងវត្តសាសខ្លាំងពេកខ្ញុំមានការច្រឡោកច្រឡំក្នុងគំនិតខ្លាំងពេកខ្ញុំទទួលបានការបញ្ជូលការបញ្ជុះដល់ភ្លុកភ្លឹកខាងពេកខ្ញុំបាត់អារម្មណ៍កក់ក្ដៅខាងពេកខ្ញុំមិនមានភាពស្និទ្ធស្នាលជាមួយនឹងរដ្ឋយុពេកខ្ញុំមិនទុកចិត្តពេកខ្ញុំព្រួយពេកខ្ញុំស្រឡាញ់ពេកខ្ញុំភ័យពេកខ្ញុំខ្លាចពេករហូតជាបច្ច័យបោកបញ្ចូលគ្នាធ្វើឲ្យយើងនឹងវាសម័យឲ្យសម័យនឹងទៀតសោតមកទោះខ្លះសម័យល្មមល្មមឯណាសម័យថាអឺពលរដ្ឋយើងតិចតែមួយបង្កើតគម្រោងនឹងតិចចាញ់ព្រៀបគេទៅគេពលរដ្ឋច្រើនតិចមានលំនៅដីតាទៅតិចគេចូលមកនៅស្រុកយើងទៅអ្នកខ្លះសម័យប៉ុណ្ណឹងនៅលំមអាខ្លះវិញវាសម័យថាម៉េចខេត4ហ្នឹងឥឡូវនៅក្នុងពេលហ្នឹងនៅក្នុងម៉ោងហ្នឹងឲ្យគេបាត់ឲ្យលោកសញ្ញេឲ្យឲ្យគេឲ្យយកបាត់មានលោកផងចង់មកចាប់ផ្ទះមាត់ថាអង្គុយតែតិចអញ្ចឹង4ខែទៅឲ្យគេបាត់ហើយឲ្យឲ្យឲ្យបើទៅរកកន្លែងមិនមើលកន្លែងតិចកន្លែងឯងហ្នឹងថេបានទេគេចង់ឲ្យដីគេមិនមើលតិចនៅណាលើមកអញ្ចឹងទៅលើសុំគេក៏ប្រឹងណាដល់តែពលរដ្ឋខ្មែរកំពុងថាស្អល់អញ្ចឹងបងឯងឯងគ្រាន់តែលើឯងដាក់ចុយទៅនេះដូចគោបុកជាងទៅនេះមិនក៏ដើរតន្ទិញពីដងអញ្ចឹងហើយបើតែចុះក្នុងចិត្តមិនអីទេដើរផ្សាយទៀតដល់ពេលយើងពលរដ្ឋខ្មែរដែលកំពុងថាចង់លប់សតិដីសាររឿងស្រាប់ហើយវាលើពាក្យបងឯងទៀតឯងពាក្យជប៉ុនមានអត្តពលផងថាលោកមិនពលមុខសារឯងដើមនោះមានទេគ្នានោះចង់ងាប់ចង់រស់លោកដល់ប្រកាច់ប្រកិនបានអត្តពលដល់ហើយដល់ពេលចំណាយខាងរដ្ឋនោះក៏ដើមបន្តិចដែរចេញឡើងប្រកាច់
បើកើតគម្រោងនឹងហើយថាបើគេកាត់យកបើហើយកើតគម្រោងនឹងហើយថាបើគេមកជីករ៉ែមកជីកភ្នំគាត់ដាក់ពលរដ្ឋនៅព្រឹបព្រឹបព្រឹបវិភាគដូចអាចវិភាគអញ្ចឹងចង់រកភាពត្រឹមត្រូវទៀតដល់ពេលគេរករឿងបានទៀតតំណាងគេគ្រាន់តែខាត់ខ្លួនហ្នឹងណាមានរដ្ឋឯណាមានកំណត់ក្រក់ទៅសម្រាប់ឯងទេយករដ្ឋស្័យសពថ្ងៃហ្នឹងសំលេងទៅលឺទេមុខបន់ទៅបានដូច្នេះរឿងមួយដែលត្រូវការផុតនឹងចង់បានមុខមាត់ប្រជាប្រិយទេហើយបើត្រូវការប្រជាប្រិយគិតទៅចិត្តសាសគ្មានមកបកករឿងជាមួយពលរដ្ឋទៅខុសទេគ្មានចេតនាណាចង់ទៅធ្វើស៊ីធ្វើធៀតឯងកំចាត់ឯងទេចង់បានមុខមាត់តែមិនចង់មានឈ្មោះប្រក់ទេពូត្រូវការសាសសាហ្នឹងណាត្រូវការយកប្រជាប្រិយដឹកនាំតទៅទៀតហ្នឹងណាប៉ុន្តែមកវាឯងហ្នឹងវាហួសពេកឯងនេះឯងនិយាយពីរឿងច្បាប់ពីរឿងទៅលំនិយាយពីយល់ពលរដ្ឋវាគុណសម្បត្តិផ្សេងប៉ុន្តែឯងហាឡើងហ្នឹងមិនសូវអើពើគេទេមិនសូវអើពើដល់កតិគេទេមិនអើពើគេទេចេញឡើងសិនដល់ក្រោយកម្រងនឹងហើយគឺថាគេចូលមកកាប់មកឆ្កាមកយកមកគិតមកខ្វះមកប្រមូលដាក់បរិបព្រឹបព្រឹបព្រឹបវិភេបែបឯងចឹងហើយវាស្មើនឹងមន្ត្រីទាំងឡាយវាស្មើនឹងម្ចាស់កម្រងទាំងឡាយហ្នឹងខ្លាចជួនក្បត់ជាតិមួយរំពេចដែលស្អែកដេកវិភេបែបបីម៉ាត់បែបកពុះមាត់ហ្នឹងបន្ទាប់មកពលរដ្ឋទាំងឡាយក៏សូតាមឯងទៅតើអញទទួលយកបានអត់ហ៎អញទទួលយកបានទេបើអញទទួលយកបានអញគ្រាន់តែខាត់ឯងយកទៅនៅក្នុងបន្ទប់មិនសិនទៅកុំតន់ទៅអីណាចាំរយៈក្រោយចាំចេញមកវិញមិនទៅធ្វើអីទេប៉ុន្តែមកទុកអនុគ្រោះឯងពេកផងអនុគ្រោះឯងពេកផងលោកបើតាមតែមិនយល់ការបែបឯងហ្នឹងសំតែកំចាត់ចោលឯងមកទៅមុខទៅមាត់ប៉ុន្តែមិនដឹងធ្វើចង់ដើម្បីអីវាមានមូលហេតុសំរុំការធ្វើវាគិតមើលរៀបគិតផងមើលញោមម្ចាស់សំណួរដែលញោមសង្ស័យហ្នឹងណាឥឡូវហ្នឹងវាអស់ម៉ោងសម្រាប់និយាយបោះស្មារតីតាមគាត់ត្រូវយកមកម៉ោងសម្រាប់និយាយពីរឿងហ្នឹងនិយាយថាហេតុអីបានចាក់កោវិស័យអីខ្លះបានទីត្រូវធ្វើអនុងឯងគួយតែព្រួយថារកស៊ីជាមួយអាសត្វនោះវាមិនទៅចំណេញទេវាខាតកុំថារកស៊ីអីក៏ដោយទោះទៅប្រាប់ថាកិច្ចសហប្រតិបត្តិការដោយទោះបីថានិយាយប្រាប់ថាណែមិនលេចូលគ្នាទេយើងគ្រប់គ្រងបែបយើងគេបែបគេទេមិនជាប់ដៃគ្នាទេទោះបីនិយាយយ៉ាងក៏នៅទំទុកចិត្តដែរបំណាច់ការព្រួយបារម្ភរបស់ខ្មែរសង្កត់ថាធ្វើអញ្ចឹងធាក់ទៅលើមេឃមកបាត់ជំនឿមកទៅនៅក្នុងមកឲ្យឃើញមុខមកបានគាត់ទុកចិត្តកុំនិយាយរស់កុំរកស៊ីដាក់មានតាមព្រំដែនរបស់ពួកនោះដើរចូលឲ្យវានៅខាងក្នុងទៅគឺថាពុះដីចែកទៅលេសមុទ្រទៅនោះទៅបណ្ដែតទឹកទៅនោះទៅសង្កត់ថាធ្វើអញ្ចឹងបានពួករត់ខ្មែរទុកចិត្តបំណាច់បំណាច់ការព្រួយរងថ្ងៃសង្កត់ថាប៉េះខែដីឲ្យបណ្ដែតពួកនោះទៅកើតក្នុងទៅធ្វើលំបងពងអញ្ចឹងបងបិទទ្វារចិត្តដាក់សង្កស័យរយទៅមកចូលតើតាចង់ទុកចិត្តអូបាច់និយាយឡើយដល់ការសេកគោរពស៊ីអីស្ដីព្រួយបារម្ភដល់ប៉ុណ្្នឹងមែនឬមែននោះនេះអាចារ្យថាណាខ្លះចុះអើបើតាមចិត្តខ្ញុំកណាហ្នឹងប្រវត្តិសាស្ត្រមានឲ្យពីគុណអើយយើងមិនមើលសង្កកុំនិយាយរោវាទេមកនឹងត្រប់អានេះទេយើងថាចង់ពិបានបង្ការអនុវត្តចាក់ស្ដែងធ្វើកើតអត់ហើយមិនស្មានយើងចង់ឧទ្ធរអាយើងចង់រត់យើងបែរមុខទៅលិចយើងដើរបែរមុខទៅលិចហូតប៉ុណ្ណាអ្នកចង់អ្នកមិនគិតដូចយើងនោះគេដើរមកអោបក្នុងយើងលោតទៅឯងជិះរត់ទៅលិចអញ្ចឹងនោះជិះរត់មកតាមស្មានថាយើងសម្រេចចិត្តមិនសេពគុកអឺមួយពីរបីបានអញ្ចឹងហ៎អញសម្រេចចិត្តមិនសេពគុកអស់ឯងតែបែរនោះខឹងអើអញ្ចឹងអញក៏មករាប់ឯងដែរស្មានតែអញ្ចឹងហ៎ហ៎ឯងដេកស្មានផុយផុយអញ្ចឹងហ៎អត់ទេញោមអាត្មាសូមផ្ដាំទោះបីថាញោមមកប្រទេសនឹងព្រមព្រៀងគ្នាមូលមាត់គ្នាថាយើងសម្រាប់ចិត្តថាមិនសេពគប់ខាងនោះក៏ខាងនោះរត់មិនសេពគប់ញោមដែរអញបិទទ្វារផ្ទះឯនោះគាត់ផ្ទះឡើងមកនៅចាក់ដៃអញគុំទៅណាយកបែរមុខទៅលិចមិនងាកក្រោយឯនោះអោបចង្កេះយើងឲ្យទៅណាទេវាមិនមែនលើការសម្រាប់ចិត្តយើងតែមកខាងឯណានេះក៏មិនយល់ការអីសោះអញ្ចឹងផ្ទុយមកវិញការហ៊ានប្រឈមមុខឲ្យសាងទីភ្លឺនេះទើបជាវិធីត្រូវមិនមែនវិធីរត់គេចបញ្ហាទេអាត្មាខំរៀបរាប់ប្រវត្តិសាស្ត្រញោមស្ដាប់ឯតាក៏ប្រហែល3 4ខែរបស់យើងនឹងញុំពីដើមទីខ្ញុំដឹងហើយសម័យសាធារណរដ្ឋមនុស្សដែលគេបដោះមកដាក់3មកផ្ដួលសង្គមរៀននយមតើគេយកមនុស្សពីតំបន់ណាតំបន់អស់នោះពួកម៉ងតាញាពួកជនជាតិភាគតិចពួកអីនោះយកមកបដោះពាក់1000មនុស្សគុំជាតំបន់ដូចយើងអីដូចយើងចេះនិយាយស្រាច់ហ្នឹង
យកមកបញ្ជូនចូលក្រុងទីក្នុងភ្នំពេញខ្លះមកធ្វើបាតកម្មខ្លះមកប្រក្រតបាតកម្មហើយតាំងពីសម័យណាក៏ដោយយំមិនបែងវាថាតាំងពីសម័យបារាំងសង្គមរាជនិយមសាធារណរដ្ឋកម្ពុជាប្រជាធិបតេយ្យពលពតរហូតដល់ប្រជាមនិតកម្ពុជារដ្ឋកម្ពុជាអន្តៈយើងមិនដែលបានលុកពវៀនប្រកាំងទៅដល់ខេត្តរបស់យើងទេយើងមិនដែលបានធ្វើខេត្តរបស់យើងនឹងឲ្យទៅជាទីភ្លឺទេមិនដែលសោះឡើយបលែងចោលនោះនោះទៅឯងកើតទេយំដឹងទេនៅក្នុងសម័យខ្មែរក្រហមពេលដែលខ្មែរក្រហមចូលកាន់កាប់ទីក្រុងភ្នំពេញហើយខ្មែរក្រហមបានប្រកួតឲ្យកងទ័ពបរទេសឲ្យចេញពីតំបន់នោះនៅក្នុងប្រៃនោះចេញព្រមអត់ចេញណាឯងស្ដាប់ហ่ะនឹងគិតមើលក៏ព្រោះតកតាយើងទុកឲ្យកន្លែងនោះវាផុតដៃផុតជើងវាងឹតអត់មានពលរដ្ឋនៅអត់សាងគ្រឹះអត់មានមន្ត្រីអាជ្ញាធរទៅគ្រប់គ្រងអត់មានគាស់វាទៅទីភ្លឺប្រកាសផ្នែកដល់ពលរដ្ឋប្រកាសផ្នែកដល់មន្ត្រីរាជការប្រកាសផ្នែកដល់ផ្នែកអន្តរជាតិមិនបានសាងគ្រឹះឲ្យវាស្មើចង់និយាយក្នុងវីដេអូទៅទៅបែរជាបាននិយាយអត់វីដេអូទៅទៅបានទេបាននៅវីដេអូទៀតស្អែកឬថាកណ្ដែងមានចំណុច3មានចាក់ខុសវិស័យ3ដែលជាប្រយោជន៍ធំបំផុតនៅក្នុងរឿង CLV ហ្នឹងអរចាំនិយាយស្អែកណាព្រោះនិយាយច្រើនហត់នេះមួយទី1ត្រូវការកែប្រែកន្លែងហ្នឹងពីទីងឹតឲ្យទៅជាទីភ្លឺតាំងពីណាពីណាមកកន្លែងងឹតរហូតឲ្យសម័យមើលដីរបស់យើងផ្ទះរបស់យើងងឹតរហូតខ្ញុំសម័យថាផ្ទះរបស់ខ្ញុំមកខាងឬតែមកខាងនេះមកខាងទៀតងឹតរហូតឲ្យខ្លួនជាម្ចាស់ផ្ទះកន្លែងនោះងឹតរហូតតើកាត់អីខ្លះពពកបញ្ហាច្រើនដងឲ្យកើតពីខាងប៉ុន្តែក្នុងន័យការទូក្នុងន័យរំទុំរៀបសារយើងយកហេតុផលតែមិនអភិវឌ្ឍតំបន់នោះទៅដើម្បីកុំឲ្យមានអ្នកកាប់ព្រៃដើម្បីកុំឲ្យមានពួកអ្នករត់ឆ្នាំញៀនដើម្បីកុំឲ្យពួករត់ជួញដូរមនុស្សដើម្បីរក្សាធនធានដើម្បីអភិវឌ្ឍទេសចរដើម្បីអីដើម្បីអីប៉ុន្តែអ្វីដែលវាលើសពីហ្នឹងដូចសម័យពលពតចឹងនៅក្នុងបើយើងមិនយកវាមកធ្វើជាទីភ្លឺអាត្មាតោះបាននិយាយទៀតទេរសារបស់ពេលឥឡូវនិយាយកាត់ទៅចុះបើញោមកន្លែងទៀតណាណាព្រួយណាស់បារម្ភណាស់អ្វីដែលញោមត្រូវធ្វើមិនមែនចូលរួមប្រឆាំងរឿងហ្នឹងឲ្យទុកទីណឲ្យងឹតទៀតទេឯងកុំដេកយល់សោកថាអើបើយើងកុំធ្វើអញ្ចឹងទៅគេចូលយើងអត់បានឯងឈួតហើយចុះឯងមិនគិតមើលសម័យខ្មែរក្រហមសម័យសាធារណរដ្ឋសម័យសង្គមរាជនិយមមាន CLV ហើយនៅមិនក៏គេចូលបានគេចូលបានដោយសារ CLV ឯងស្មានថាអញ្ចឹងហ៎ឲ្យចុះសម័យមិនទាន់មាន CLV មិនក៏វាចូលដល់ក្រុងភ្នំពេញហើយចូលនោះចូលពីតាមកចូលពីទៅនោះដូច្នេះបើតោះយើងធ្វើបន្ទប់របស់យើងកន្លែងនោះឲ្យជាទីភ្លឺទូក្រោមហេតុផលអីក៏ដោយទីមួយត្រូវការធ្វើទីនោះទៅជាទីភ្លឺភ្លឺដល់ផ្នែកអ្នកស្រុកភ្លឺដល់ការគ្រប់គ្រងភ្លឺដល់ផ្នែកអន្តរជាតិពួកយើងជាម្ចាស់ដីដូច្នេះបានជាត្រូវរបស់បកគោលបានជាត្រូវអភិវឌ្ឍថ្នល់ទៅត្រូវតែតភ្លឺឲ្យទៅដល់ត្រូវតែរុញកគូបបាយអ្នកស្រុកឲ្យវាទៅនៅគៀនគៀននោះត្រូវតែយកអិចដឹកវត្តពីភ្នំពេញវត្តច្រើនណាព្រៃវែងទៅនៅក្នុងខ្លះត្រូវតែយកដាំស្នោត្រាំក្នុងខ្លះត្រូវទៅរកពួកអ្នកស្នេហាជាតិបងធំបងតូចដែលវាមិនផាច់ងាត់មកឲ្យទៅនៅក្នុងខ្លះត្រូវទៅយកមីងមីងឯងរកវិធីអូកោមីងមីងឯងដែលឆ្លាញ់ជាតិនិយាយតាមបានមីងឯងទៅនៅក្នុងខ្លះឯងឆ្លាញ់ហ្នឹងទៅនៅក្នុងជួយភ្លឺគ្នាយើងពលពេកមិនបើពលពេកច្រើននោះទៅនៅក្នុងទៅភ្លឺបាត់ណាផ្ទះមួយផ្ទះពីរភូមិមួយភូមិពីរវត្តមួយវត្តពីរក្រុងមួយក្រុងពីរធ្វើវាភ្លឺដូចមន្ទីរមានជ័យអោយប៉ែតជាមួយនឹងថៃចុះឯងយល់ទេយើងបានគេនិយាយថាបងប្អូនដែលឆ្លាញ់ទឹកដីណាបងប្អូនគួរទៅទៅលេងព្រោះឥឡូវនេះបើប្រើពាក្យថាទៅនៅជេរដ្ឋបាលទៀតទៅនៅមិនអាចគ្មានអីស៊ីផងអញ្ចឹងគេប្រើពាក្យថាទៅលេងសិនបងប្អូនបើឆ្លាញ់ទឹកដីណាយកទៅលេងផងទៅឯនោះវាស្ដាប់គេមិនទាន់ខួរវាមានតែអាចម្ដុំហើយនឹងស្នែងមកគូឆ្លាញ់ទឹកដីទៅលេង
ឲ្យដីខ្ញុំមកខ្ញុំទៅចេញឡើងខ្ញុំទៅរកតែកន្លែងទោះឲ្យទោះឲ្យតែត្រូវទោះបែកខ្លៅខ្លៅហើយយកពីត្រូវគ្នាអាណាខ្លៅរត់រត់តែគ្នាទេគាត់ឈ្នះអាត្មាមិនចេះតមមិនចេះតនាំយកចិត្តតែម៉េចអាចមិនចេះតមឯងអាចអប់មិនក៏ដូចហ្នឹងឯងឲ្យតែខ្លៅខ្ញុំក្តៅប្រយខ្លៅគេមិនចេះស្ដាប់គេស្ដាប់ឯងខ្លះហ្នឹងគួរសង្គ្រោះគ្នាណាណាត់គ្នាយើងគិតថាគេខ្លៅឬឆ្លាតនេះកុំនឹងកាន់ខ្លួនគាត់វាខ្លៅវាមិនចេះស្ដាប់ណាណាប្រយស្អីក៏មិនខឹងដឹងក៏មិនខឹងមិញមិញឯងខ្លាចបាត់ណាមិនមែនជាវិធីដែលមិញឯងត្រូវរត់ទេបើមិញឯងបែងជើងកំរងហ្នឹងមិញឯងដឹងអត់មិញឯងវាស្មើមិញឯងហ្នឹងយល់ព្រមឲ្យខែកហ្នឹងនៅតែចង់ទៀតនៅតែភ្នងនៅតែគួយនៅតែសង្រែនៅតែអីនោះទៅហើយបើយើងបើលើកវិវត្តសាស្ត្រពលពលវិញមិញឯងហ្នឹងស្មើឲ្យពលរដ្ឋស៊ីវិលតាមពិតជាទាហានហ្នឹងនៅក្នុងព្រៃហ្នឹងអានងទេដែលវាបាត់ណាមិញហើយរឿងទាំងឡាយកើតចេញពីនងបកតបមកបដូលសង្គមលះនិយមក៏អានងមកពីនងចាញ់ពីព្រៃមកដូរសាធារណរដ្ឋក៏មកពីនងមកសង្គ្រោះមកបដូលពលពលក៏មកពីនងមិញឯងចង់ຕົកវាដល់ពីណាទៀតរត់គេចពីបញ្ហាដែលឃើញវាជាដែរដែលឃើញណាមួយរត់គេចពីបញ្ហាជាអត់មិញឯងវាឆ្លាតអីយ៉ាងនោះហ៎មិញឯងចាញ់ការប្រយោគរបស់គេនោះមិញហើយមួយទៀតឯងស្មានឯងបាតកម្មគេដកអញ្ចឹងគេព្រឺតែឯងហ្នឹងឯងបាតកម្មតងាប់ទៀតគុំដកដែរអញដកទេទៅបែរស្មាក៏អាចរត់ដែរបាតកម្មងាប់ហ្នឹងអាប្រយោគឯងរាល់គ្នាបាតកម្មវាមិនដឹងច្បាស់ដែរថាគេដកទេអញដឹងច្បាស់ណាអញប្រយោគនេះទៅទៅណាអញទៅតាមក្រោយអញនៅស្រុកគេអញជិះហោះទៅពួកនោះវាក៏ដឹងដែរថារត់នឹងមកដកទេប៉ុន្តែត្រូវប្រយោគពួកដកវាសំខាន់វាសំខាន់ត្រង់ដករឿងដកអីទេសំខាន់ត្រង់ថាបានតែបលកាប់ចាក់អញ្ចឹងយើងទេសចរគាត់មករកស៊ីក៏មិនកើឃើញមានអ្នកគាត់និយាយទេបងប្អូនធ្វើម៉េចអោតាភ្នំពេញហ្នឹងអាខ្លៅយបលដុតផ្ទះអ្នកមានដុតកង់ឡានក្បែរក្បែរវាំងអីចឹងទៅតែក្មេងក្មេងមើលរឿងភាគច្រើនវាស្មានថាក្នុងស្នេហាជាតិបែបសម័យគួនអេចាងវិញវាស្មានវាគួនអេចាងវិញក្បတ်ធំអីចឹងជក់ឆ្នាំផងហើយផងមេក្មេងហិតកៅឡើយនោះក៏ចាប់ដើមស្រឡាញ់ជាតិដែរគាត់ដើរជាមន្ត្រីហ្មងមិនថាចឹង PC ចូលលើ TikTok ដល់ពេលក្មេងក្មេងស្រីស្រីមកពីខាងក្នុងហ្នឹងគាត់ក៏មិនបងល្អណាស់បើបងស្ទៀវស្រឡាញ់ជាតិខ្ញុំស្រឡាញ់បងខ្ញុំបកគល់ខ្លួនឲ្យវាស្គាល់កលឯងមកមិនយកពួកឯងរត់ទៅអោអត់ដែរអត់ដែរងើបអោឲ្យបលីដាក់ពងក្បាលវាអើលឹបទៅវិញអត់គេទៅពងចុះល្អណាស់ញោមហ่ะតែមើលស្មាននិយាយវីដេអូស្អីស្ដាប់ត្រូវការធ្វើវាឲ្យភ្លឺដល់ពេលទី2ត្រូវការសាងគ្រឹះគ្រឹះដែលជារូបិយទៅនៅក្នុងបកគលព្រំដែនជាគ្រឹះមួយអាគារផ្ទះសាលារៀនទី8ថ្នល់ញោមប្រុសញោមស្រីវត្តអារាមសាសនាប្របីនៃមនុស្សកប់ភ្នោខ្មៅដូនតាចេះដីវត្តទៅនោះឲ្យស្អិចស្អាតតាមនោះគ្រឹះរស់យើងបានជារដ្ឋាភិបាលគេនិយាយថាមិនគ្មានអាណាការពារព្រំដែនប្រសើរបំផុតជាងពលរដ្ឋទេមន្ត្រីរាជការបលិទ្ធិហ្នឹងมันមានប្រសិទ្ធភាពការពារទូដែនប្រហែលនឹងពលរដ្ឋទេប្រហែលនឹងបងប្អូនទេដល់ពេលឯងស្លាប់គេមិនទាន់អញគ្មានកំភ្លើងផងអញស្អប់អញគ្មានកំភ្លើងផងឲ្យអញទៅការពារព្រំដែនកែងឯងស៊ីដាក់ខែពលរដ្ឋឯងទៅណាឆ្វេងពលរដ្ឋនិយាយឆ្លាតឯងអង្គុយមើលនៅលំមូលទៅពលរដ្ឋថ្ងៃអត់បាយល្ងាចអង្គុយទៅមើលលំមូលពលរដ្ឋហ្នឹងឆ្លាតអ្វីចង់មកចាប់មកទាញមុខហ្នឹងឯងឆ្លាតយ៉ាងណាស៊ីអីរងថ្ងៃហ្នឹងនិយាយឆ្វេងទៅស្ដាំស្ដាំទៅឆ្វេងនេះហើយនៅមួយគ្នាបកកើតកូនទៅទៅដីនេះកើតកូនមករត់ទៅឆ្លាតទៀតហើយមិនដឹងជាមិនដឹងជាសុយមិនដឹងជាណាណាទេត្រូវឡើងកាន់ការងារតទៅអនាគត10 20ឆ្នាំទៀតណាណាគេអ្នកឡើងតនោះអាត្មាថាណាណាឡើងតនោះជួយជុំសុយផុតសុយណាអត់អត់បានធ្វើដឹកនាំចំពលរដ្ឋអញ្ចឹងដឹកតែឯងជំនាន់ម៉ែឪវាប្រយ័ត្នយ៉ាងហ្នឹងជំនាន់កូនវាទៀតដឹកទៅឯងដឹកឈ្នះជំនាន់ឯងសុយឯងសុយយើងយកអន្តរ័យមុនទៀតខ្ញុំមើលយកអន្តរ័យមិនសែនដឹកនាំតាំងពីស្គមខ្លួនស៊ីតឡងស៊ីអីដឹកនាំពីថាយកមកជីវិតរបស់គាត់ណាក៏ជាគាត់យក
ដឹកនាំរហូតដល់ចិត្តដល់ថ្ងៃស្លាប់ទៅវិញមិនទាន់ណាគេលើកគាត់មានពុទ្ធសម្បត្តិផងប្រព័ន្ធនោះមិនសូវទេឥឡូវទៀតសូវទៀតម៉ែឪវិញមើលម៉ែឪកូនកូនកើតអូននិយាយសូវអូចាំតែដឹកថាដឹកស្នេហ៍មកហើយស្លាប់ថ្ងៃគេថាមេហិតកៅស្នេហ៍ជាតិជាងត្រីទៅហើយអើឯងឡើងយករំត្រីក្រៃឯងជាមើលឯងដឹកទៅងាប់ឯងនឹងកណាត្រីទៀតទី2ដើម្បីសាងគ្រឹះទៅព្រោះតែយើងខ្លាចបាត់នោះហើយបានសាងគ្រឹះឯងស្មានថាវិធីរបស់ឯងចេះតែរត់ដៃមុខចេញហ្នឹងឯនោះឯនោះឈប់យងហ៎កុំសេពគុកកុំនិយាយរកកុំរាប់អានកុំហាស្ដីកុំរកស៊ីដូចថ្មឧបមាថាអើឯងមិនចង់រាប់អានឯងចេះដែរឯងចេះដែរបែបមុខតើរហូតទៅលេចរហូតទៅកុំងាកក្រោយណាកុំរាប់អានវាស្មានថាវាឈប់វាមកអោបចេះឯងជាប់ចាក់សោជើងឯងទៀតនេះក៏ឯងមិនទូលអីសោះចុះតាមពិតគេនិយាយនឹងត្រូវហើយបើស្រឡាញ់ណាណាគេស្រឡាញ់ទឹកដីខ្លាំងណាស់ណាគាត់ជានេះឯងឡើងដាក់ឡានឬបបាច់ទៅនៅនោះទៅបោះកង់ទៅនៅយូរៗទៅរត់គេអនុគ្រោះឲ្យដីហើយរកដាច់នេះនោះខ្ញុំណាទឹកខ្ញុំទៅណាទេទៅនៅនោះមកតែកុំពួតស្មានទៅណាពួតស្មានទៅស្រឡាញ់ប្រមាណទេណាជាតិតិចពេកទៅមុនទៅរកគ្រោះមុនទៅសាងគ្រឹះមុនមកនោះចាំស្មានទៅដល់ក្រោយយកមកគោដៅទី3ដើម្បីអភិវឌ្ឍចាំមើលស្មានជាកជលពង្រីស្អែកណាតែធ្វើទីនយទៅជាទីភ្លឺយ៉ាងម៉េចសាងគ្រឿងយ៉ាងម៉េចហើយអភិវឌ្ឍយ៉ាងម៉េចហេតុអីក៏ត្រូវអភិវឌ្ឍហើយចាំបាច់សហការមួយគេអញ្ចឹងអ្នកខ្លះឲ្យយោបល់ថាអភិវឌ្ឍធ្វើខ្លួនឯងទៅហើយចុះខែរាល់ថ្ងៃនឹងធ្វើខ្លួនឯងឯងស្មានថាធ្វើថ្នល់លុយគេមែនឯងស្មានថាធ្វើភូមិទឹកផឹកម្ដងទឹកនឹងលុយគេណាប្រើភ្លើងតទៅគេមែនដោយសារយើងមិនទាន់បង្កើតភ្លើងប៉ុន្តែភ្លើងគេឲ្យហ្វ្រីមែនភ្លើងដែលតទល់ដែនចូលមកហ្នឹងឯងស្មានថាគេហ្នឹងបកឲ្យហ្វ្រីអីគាត់លុយខ្លួនឯងហ្នឹងហើយបើឯងថាជុំមិនកសាងឲ្យលឿនទៅជុំឯងឲ្យលុយរត់ត្រូវវ៉ររត់ទៅយកពូនច្រើនច្រើនឲ្យជួយរកស៊ីរត់លុកដីលុកស្រែឲ្យទៅរត់មកហើយបានលុយច្រើនកសាងគាត់ញោមអត់ទេថាកសាងលុយរបស់ណាចុះលុយរបស់រត់ទៅបិខ្ចីគេដល់លុយរបស់រត់តែជាក់គេមានណាកសាងយើងមានតែពឹងគេពីណាប៉ុន្តែកិច្ចសហប្រតិបត្តិការនោះវាមានផលប្រយោជន៍ផ្សេងចាំស្អែកទៅចាំទៅនិយាយមិនកើតទេព្រោះអស់ម៉ោងចាំមើលស្អែកណាចាំមើលស្អែកប៉ុណ្ណឹងសិនហើយកុំលៀនចាប់ព្រោះបងណាត់បងលៀនចាំមើលស្អែកទៀត